សួរបងប្អូនប្រជាពលរដ្ឋលោកឪពុកអ្នកម្ដាយជាទីគោរពពីចម្ងាយនឹករលឹកជាទីបំផុតខ្ញុំបាទសូមអរគុណលោកកាមេរ៉ាលោកនៅក្នុងវត្ថុ VOA ចំពោះសំណួរដែលបានលើកឡើងថាតើរដ្ឋាភិបាលប្រជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៅក្នុងប្រទេសក្នុងតំបន់អាស៊ានជាការពិតគឺរដ្ឋាភិបាលជាកាតព្វកិច្ចប្រទេសនិងប្រទេសប្រកាសណាស់គេធ្វើកិច្ចការជាមួយនឹងរដ្ឋាភិបាលហើយរដ្ឋាភិបាលគេនឹងមិនសហការប្រតិបត្តិការជាមួយនឹងគណៈបកដែលនៅក្រៅរដ្ឋាភិបាលទេនេះជារបៀបរបបដែលយើងខ្ញុំបានឃើញបានប្រទេសនីមួយៗប្រតិបត្តិការនៅក្នុងโลกទាំងមូលមិនមែនតែកម្ពុជាទេដូច្នេះខ្ញុំឃើញថាអ្វីដែលកើតឡើងនៃការចង់ធ្វើមាតុភូមិនិវត្តរបស់អាយដាមសំរងស៊ីរយៈពេលកន្លងមកនេះខ្ញុំឃើញថាគាត់មានចេតនាពិតប្រាកដគាត់មានមធ្យោបាយផ្សេងហើយល្អជាជាងអ្វីដែលគាត់បានលើកគម្រោងដែលពំនាំបបួលបងប្អូនប្រជាពលរដ្ឋកម្មករកម្មការិនីដែលលោកកំពុងតែរកស៊ីទទួលទាននៅក្នុងប្រទេសដែលលោកខំទៅបែកគ្រួសារបែកឪពុកបែកម្ដាយដើម្បីជីវភាពនៅក្នុងគ្រួសារខ្ញុំគិតថាមធ្យោបាយនិងទេពកោសលហើយនិយុត្តវិធីច្រើនណាស់ដែលអាយដមសំរងស៊ីបើលោកមានសុចន្ទៈពិតប្រាកដក្នុងការវិលចូលមកក្នុងនគរប្រកបដោយសុខសន្តិភាពរវាងមហានគរខ្មែរនិងខ្មែរខ្ញុំគិតថាយើងនៅតែមានជំរឹះក៏ប៉ុន្តែអ្វីជាការសម្រេចចិត្តជាយុទ្ធសាស្ត្រចុងក្រោយនេះខ្ញុំគិតឃើញថាជាការបិទច្រកដោយខ្លួនគាត់ច្រើនជាងក្នុងចេតនាដែលគាត់មានបំណងចង់មកហេតុអ្វីបើខ្ញុំលើកយ៉ាងដូច្នោះខ្ញុំគិតថាគាត់យល់ច្បាស់ជីវិតជាអ្នកនយោបាយបេក្ខជននាយករដ្ឋមន្ត្រីនិងនាយករដ្ឋមន្ត្រីដែលកាន់តំណែងយើងមានសិទ្ធិតិទានគ្នាយើងមានសិទ្ធិជំទាស់គ្នាក៏ប៉ុន្តែក្នុងឋានៈអ្នកនយោបាយនិងអ្នកនយោបាយក៏ប៉ុន្តែដល់ឈានមួយកម្រិតទៀតប៉ះពាល់ដល់អង្គព្រះមហាក្សត្រខ្ញុំគិតថាកន្លែងនេះគឺលំបាកមិនមែនយើងខ្ញុំដែលពិបាកទទួលទេគឺបងប្អូនប្រជាពលរដ្ឋខ្មែរដែលលោកពិបាកទទួលព្រោះអង្គព្រះមហាក្សត្ររដ្ឋធម្មនុញ្ញបានចែងយ៉ាងច្បាស់ចេះហើយសិតសឹងទៅជាអតីតអ្នកតំណាងរាស្ត្រទៀតផងហើយអ្នកតំណាងរាស្ត្រនឹងហើយជាពិសេសអាយដមសំរងស៊ីលោកជាសភាធម្មនុញ្ញទៅទៀតគាត់ជាអ្នកចូលរួមចំណែកចានៅក្នុងរដ្ឋធម្មនុញ្ញឆ្នាំ1993ទៀតផងដូច្នេះខ្ញុំគិតថាចំណុចនេះប្រសិនបើជំទាស់មិនយល់គ្នារវាងគណៈបកជំទាស់និងរាជរដ្ឋាភិបាលវាអត់មានអ្វីចម្លែកសម្រាប់សង្គមប្រជាធិបតេយ្យទេក៏ប៉ុន្តែទៅប៉ះដល់អង្គព្រះមហាក្សត្រហើយព្រះមហាក្សត្រលោកគឺជាអ្នកចេញបរិជ្ជក្រិតលើកលែងទោសចំពោះបងប្អូនដែលមានទោសទណ្ឌទៅទៀតដូច្នេះខ្ញុំឃើញថាគោលបំណងពិតប្រាកដរបស់ផងគាត់សម្ដីរបស់លោកគឺចង់ជួលនគរក៏ប៉ុន្តែយើងមើលសកម្មភាពចាក់ស្ដាយខ្ញុំឃើញថាបែបដូចជាប្លែកអំពីសម្ដីដែលលោកបានលើកឡើងហើយដូច្នេះខ្ញុំសូមឲ្យបងប្អូនយើងទាំងអស់គ្នាជួយពិចារណាបើគាត់មានចេតនាពិតប្រាកដចាក់ស្ដែងយើងនៅចាំច្បាស់ណាស់ឆ្នាំថ្ងៃទី12ខែ7ខែកក្កដាឆ្នាំ2013ពេលនោះគឺមានសម្រាប់សម្រួលនយោបាយហើយជាថ្ងៃដែលបិតារបស់ប្រមុខរដ្ឋាភិបាលគឺសម្ដេចនាយកហ៊ុនសែនបានទទួលមរណភាពទៅទៀតហើយថ្ងៃនោះក៏ជាថ្ងៃដែលលោកធ្វើ
សំណើដើម្បីសំប្រកាសណាលើកលែងទោសឲ្យអាដាមសំរេស៊ីវិលចូលមនគរនៅឆ្នាំ2013ទៀតនេះបើខ្ញុំច្រឡំមិនចាំមិនច្រឡំទេខ្ញុំឃើញថាការសម្របសម្រួលជាតិវាគួរតែមានក៏ប៉ុន្តែអ្វីដែលវាទៅដល់ platform ប្រាំថា platform នោះអានេះជាការមួយដែលលំបាកក្នុងការថយក្រោយរបស់លោកហើយខ្ញុំគិតថាបើយើងយកការខន្តីយកមហាគ្រួសាររបស់ខ្មែរយកមកទៅចែកគ្នាខ្ញុំគិតថាយើងនឹងមានដំណោះស្រាយគ្មានអ្វីដែលយឺតពេកទេឲ្យតែយើងមានសុខឆន្ទៈពិតប្រាកដដើម្បីរកផ្លូវឲ្យបានសុខក្តុំរមនារវាងខ្មែរនិងខ្មែរខ្ញុំគិតថានាយករដ្ឋមន្ត្រីទោះស្រឡាញ់ស្អប់បុគ្គលណាក៏ដោយក៏ប៉ុន្តែកាតព្វកិច្ចរបស់នាយករដ្ឋមន្ត្រីត្រូវតែធ្វើសំណើទៅអង្គព្រះមហាក្សត្រដើម្បីស្នើលើកលែងទោសចំពោះបងប្អូនដែលមានទោសទណ្ឌពូកទាំងឡាយបាទសូមអរគុណលោកណាន់ស៊ីដែលជាអតីតអគ្គរដ្ឋទូតខ្មែរប្រចាំប្រទេសប្រ៊ុយណៃឥឡូវនេះយើងដល់ពេលទៅជែកគ្នាអញ្ចឹងដូចថាពីរឿងប្រជាធិបតេយ្យវិញចង់ឲ្យលោកបណ្ឌិតឡើងមកឲ្យអាចជម្រាបបានតើសារៈសំខាន់យ៉ាងណាដែលមានគណៈបកជំទាស់មួយដែលមានកម្លាំងបហៈបហែលគ្នាជាមួយនឹងគណៈបកគ្រប់គ្រងប្រទេសហើយតើអាចថាលោកបណ្ឌិតថាអាចនឹងចប់នៅពេលនេះទេមកដល់ថ្ងៃនេះតើអាចមើលឃើញយ៉ាងដូចនេះទេឬក៏មុនទៅដល់នេះខ្ញុំសូមធ្វើការសរសេរទេមកសួរបន្តិចបាទអាដាមសុកសាគឺលោកមានភាសាថាល្ងើកភ្លើងមួយដែលអាចធ្វើឲ្យផ្ទុះបាទមានស្អីផ្ទុះបើសិនជាល្ងើកភ្លើងទៅទេហ្នឹងបាទខ្ញុំតែតែលោកសំមានតែលោកសំរេស៊ីអត់មានកម្លាំងប្រដាប់អាវុធអីឬក៏អត់មានផ្ទុះអីហ្នឹងគឺថាដូចជាបើការបាត់ផ្សោតជាក់ស្ដែងបាទដូចក្នុងបន្ទប់មួយអញ្ចឹងបាទគឺមានតែ gas ឬក៏ Osman បាទហើយបើយើងអត់ដែរបើកំតាក់អីទៅវាអាចចេញភ្លើងមកវាផ្ទុះតែម្ដងចា៎បាទបើសំរងស៊ីគឺថាជាប្រដាប់ជាលើកមែនគឺថាមកផ្ទុះបាទដូចជាមានអីនៅក្នុងហ្នឹងសម្រាប់ផ្ទុះចា៎តើខ្ញុំនិយាយទៅគឺសំរងទេបាទឬមួយកម្រិតកំណោអស់អីឬក៏សាំងអីវានៅចិត្តហ្នឹងបាទចា៎បានវាផ្ទុះទៅកើតបាទចា៎ខ្ញុំអត់ឃើញបាទខ្ញុំអត់ឃើញដែរថាតើមានតែសាំងឬមួយក៏មានតែអូស្មាន់ឬមួយកំណោអស់ឬមួយក៏កំណោកដាស់អីអញ្ចឹងទៅបាទលើកភ្លើងមួយមួយឆាបឆេះទៅបាទចា៎បាទអញ្ចឹងលោកប្រធានថាមើលទៅលោកសំរងស៊ីមិនអាចជាដូចថាមានអ្វីដែលអាចមកជួយឲ្យមានកម្លាំងនឹងផ្ដួលរំលំរដ្ឋាភិបាលឬក៏នេះគឺយើងបាទខ្ញុំតែលើកភ្លើងទៅគឺវាមានតែស្អីតែជឿថាការពារក៏ឲ្យលើកភ្លើងទៅមកបាទដូចខ្ញុំបើថាលើកភ្លើងបើលើកភ្លើងទៅទេបើខ្ញុំកាន់អស់មួយមានលើកភ្លើងវាអត់មានស្អីមានឆាប់ឆេះបាទចាមិនទៅទៅព្រួយបារម្ភរឿងលើកភ្លើងនេះមួយទៅអីចាមានន័យថាអត់មានអ្នកគ្រប់គ្រងឬក៏អត់មានអានេះគឺបើទោះតែមានអ្នកគ្រប់គ្រងអានេះគឺខ្ញុំសន្និបាតអញ្ចឹងចាដល់ចូលមកគឺឈុលមកត្មងចាគឺអានេះបើដូចជាសាំងឬមួយក៏ដូចជាអូស្មាន់ហ្គាសចាគឺថាវាផ្ទុះតែម្ដងចាបាទបានវាខំការពារណាស់ចាបាទឥឡូវមុននឹងជូនវេទិកាលោកសុកអេសានសូមលោកញឹកបុនឆៃវិញលោកជាមេតបពីមុនមកថាអាចបញ្ជាក់យ៉ាងម៉េចបាទពីព្រោះមានធ្លាប់មានបញ្ហាជាមួយនឹងគ្នាពីដើមមុនមកហើយការតស៊ូលោកនៅជាដែននេះខ្ញុំក៏ចង់ជម្រាបជូនថាយើងធ្លាប់មានព្រឹត្តិការណ៍ហើយ6កក្កដាកម្ពុជាជាបទសោតហើយចឹងបានខ្ញុំគ្រប់គ្រងការ
ិតពូការរៀបចំរបស់រដ្ឋាភិបាលដែលខ្ញុំប្រាប់ពាក្យថាការពារជាងព្យាបាលណាព្រោះរឿងវាដោយកាលនោះក៏មិនថានឹកស្មានថាវាមានរឿងអីដល់យ៉ាងទេប៉ុន្តែខ្លួនខ្ញុំពេលនោះសម្រេចចិត្តមួយគឺថាខ្ញុំងាកចេញឲ្យផុតដើម្បីកុំអស់វាចេះអីទៅចាននោះគឺខ្ញុំងាកចេញព្រោះវាសោកយើងទៅនឹងបានសោកបានសន្តិភាពបន្តិចមកយើងទៅធ្វើឲ្យវាចេះឲ្យទៅទៅតែទៅវាអត់កើតញុសចិត្តងាកចេញទៅចឹងហើយខ្ញុំសល់តែម្នាក់ខ្ញុំពីរនាក់បោះតែដល់ព្រំដែនវិញទៅហើយទុកពេលទុកឱកាសឲ្យខាងថ្នាក់ដឹកនាំលើនឹងរកវិធីអីចរចាព្រោះធ្វើអ្វីក៏ដោយបញ្ហាទើបនេះទើបឲ្យជាមួយប្រទេសជិតខាងទៅឲ្យយើងឃើញថាបើយើងប្រើកម្លាំងទើបទៅថ្ងៃនេះយើងអាចយកឈ្នះស្អែកនោះគឺយកឈ្នះយើងនៅតែឈ្នះទៅឈ្នះមកវាអត់ចាប់ប៉ុន្តែអ្វីដែលចាប់គឺនិយាយគ្នាដល់ចាស់ចាស់ដល់ស្អែកគ្នាណាអញ្ចឹងលោកអ្នកគាត់ឆៃអាចជំរាបរឿងនេះមួយបានដែរបើថាស្ថានភាពបច្ចុប្បន្ននេះដូចថាមានការបង្អើលប្រជាពលរដ្ឋឬក៏ជំរុញឲ្យមកតស៊ូប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាឲ្យពីប្រជាពលរដ្ឋពីពលករផងដូចថានៅតាមជាដែនក៏មានអតីតខ្មែរក្រហមឬក៏មានគណៈបព្វហ៊ុនសិនពេចចាស់ចាស់ដែលជាតែហ៊ានអីតើអាចនឹងទៅរួចទេដែលគេថាបានលោកប្រុងប្រយ័ត្នទោះទៅរួចមិនរួចក៏លោកត្រូវតែប្រុងប្រយ័ត្នចំណុចនឹងដែរដែលលោកត្រូវតែការពារព្រោះយើងដូចខ្ញុំថាខ្ញុំមើលមិនឃើញព្រោះយើងវាអត់ដឹងទេមកដល់ពេលនេះអញ្ចឹងអ្វីដែលគាត់ស្រែកនោះគាត់ស្រែកមកខ្ញុំស្ដាប់គាត់ទៅគាត់ថាគាត់មករំលំរដ្ឋាភិបាលមកស្អីណែស្មាតទៅថាមកចាប់ដៃយុទ្ធសាស្ត្រអីចុះគាត់សំអាងឬស្អីបើគាត់មកនិយាយភាសាហ្នឹងណាដូច្នេះវាគាត់មានសំអាងឬចេះវាអាចសមាជិកអ្នកគ្រប់គ្រងឬក៏អាចស្អីនោះអាចធ្វើអីក្រុងក្តាំងខ្លាំងអីទៅបើយើងមិនបានគិតគូរតែយើងបានគិតគូររៀបចំឲ្យល្អទៅឃើញថាកម្មវិធីនោះបនឯករាជ្យផងបនដុំទូផងអីផងត្រូវឱកាសនោះត្រូវតែរដ្ឋាភិបាលនោះត្រូវតែកម្លាំងប្រដាប់អាវុធទាំងគ្រប់ភេទនោះជួយការពារសន្តិសុខរដ្ឋលើកតែជាទម្លាប់ដែលយើងធ្លាប់ធ្វើមកតាំងពីដើមហ្នឹងតាបាទអញ្ចឹងហើយវាខ្ញុំមើលឃើញថាអ្វីត្រូវតែមានការប្រុងប្រយ័ត្នការពារមុនចឹងហើយព្រោះវាអាចថាមានឬអាចថាមានបើមិនមាននោះក៏វាជាការល្អបើមានទៅយើងបានប្រុងប្រៀបដើម្បីកុំឲ្យបញ្ហានោះវាកាន់តែធំរាលដាលទៅដែលអាចនឹងគ្រប់គ្រងបានអីទៅនោះវាខ្ញុំគិតថាក្នុងឋានៈខ្ញុំទេកងទ័ពខ្ញុំតែងតែគិតដែលគូវាបញ្ហាអញ្ចឹងការពារជាងជាបាទបាទសូមអរគុណច្រើនលោកអ្នកបុណ្យឆៃបាទលោកសុខអេសានតើលោកមានអ្វីអរគុណណាស់ហើយក៏អរគុណលោកបណ្ឌិតឡើងមកហើយដែលចោទជាបញ្ហាដែលធ្វើឲ្យខ្ញុំមានការឆ្លើយតបដោយត្រង់ត្រង់ថាអគិភ័យវាមិនដែលកើតឡើងភ្លាមអគិភ័យភ្លាមទេវាកើតឡើងពីលង្ងើកភ្លើងតិចតួចពីភ្លើងបារីពីភ្លើងធូបក៏អាចនឹងជាអគិភ័យដែរកន្លងទៅក្នុងអានិជីវភាពសង្គមយើងយើងឃើញហ៎អុជធូបនៅលើរានទេវតាចេញទៅបាត់ទៅមកវិញផ្ទះឆេះអស់អាហ្នឹងគឺតាមវាកើតអញ្ចឹងបញ្ហានយោបាយយើងឃើញហើយតតដិតសមរង្ស៊ីធ្វើនយោបាយក្នុងកំហឹងក្នុងការចងអាឃាតណាមានស៊ីអត់សែនមានសែនអត់ស៊ីអាហ្នឹងគឺថាយើងដឹងហើយតាំងពីប្រមាណឆ្នាំ10ឆ្នាំជាងមកហើយ
ឥឡូវនេះមកចូលមកមិនមែនចូលឲ្យហ៊ុនសែនចាប់ទេគឺចូលមកចាប់ហ៊ុនសែនហើយដើម្បីចាប់ហ៊ុនសែននេះខ្លួនឯងអត់មានល្ងើកភ្លើងមែនក៏ប៉ុន្តែប្រឆេះងើកភ្លើងចេញពីប្រជាពលរដ្ឋចេញពីកងទ័ពដោយធានានៅបាយកលប្រជាពិធផ្សេងផ្សេងថានឹងតម្លើងប្រាក់ខែនឹងលុបបំបត្តិបំណុលធនាគារបំណុលឯណាឯណាគឺថាលុបបំបត្តិហើយមកធ្វើអូសទ្រព្យសម្បត្តិអ្នកមានយកទៅចែកអ្នកក្រអាហ្នឹងហើយជាភ្លើងឈ្នួនវាធំជាងល្ងើកភ្លើងទៅទៀតវាបើប្រៀបធៀបទៅកំហឹងនៅក្នុងសង្គមនេះវាដូចបរមាណូអញ្ចឹងបាទដូចបរមាណូវាកំហឹងស្រាប់ហើយបាទក្នុងសង្គមវាមានអ្នកប្រឆេះបានវាមានកំហឹងបើដូចជាមានហ្គាសអូស្មានឬក៏ប្រេងសាំងត្រូវអាហ្នឹងទុកឲ្យចាំនិយាយសិនបាទចេះតែប្រងហ្នឹងហើយពីព្រោះអាហ្នឹងវាល្ងើកពីព្រោះយើងមើលបាល់ទាត់បាល់មើលបដាល់អីអ្នកបដាល់គឺវាយគ្នាវាមានគេហៅអញ្ញាកដាលកាត់សេចក្តីក៏មិនដែរតែច្រើនទំនាស់គ្នាទំនាស់គ្នាខាងខាងតាណ៎ទាត់បាល់អញ្ចឹងហ្នឹងបើដេញវាយគ្នានឹងពេញតារតារាងបាល់ហ្នឹងដោយសារអីដោយសារតែអាកាន់ជើងគ្នានឹងដុតញុះញង់នឹងឯងឥឡូវមកថាមកដើម្បីថាឲ្យតែគេបានកាន់អំណាចគឺថាគេនឹងរុបអូសទ្រព្យសម្បត្តិអ្នកមានយកទៅចែកអ្នកក្រអ្នកមានដីច្រើនយកទៅចែកអ្នកអត់ដីអាហ្នឹងអញ្ចឹងអាហ្នឹងជាឈ្នន់ជាឈ្នួនដើម្បីធ្វើឲ្យផ្ទុះនៅក្នុងសង្គមកម្ពុជាហើយយើងយល់ថាសង្គមយើងវាឆ្លងកាត់ការលំបាកវេទនាវាក្រោយ20ឆ្នាំជាងហើយមិនមែនប្រជាពលរដ្ឋទាំង16លាន16លានអ្នកហ្នឹងមានទាំងអស់គ្នាទេអញ្ចឹងប្រឆេះអ្នកក្រឲ្យចង់កំហឹងជាមួយអ្នកមានណាយកទ្រព្យសម្បត្តិអ្នកក្រដាក់មានទៅចែកអ្នកក្រអាហ្នឹងជានយោបាយអីជានយោបាយប៉ុលពតសុទ្ធសាធហើយដែលធ្វើឲ្យកំហឹងមហាជនប្រជាជនដែលធ្លាប់ឆ្លងកាត់នៅរបបប្រល័យពូជសាសន៍ហើយនឹងសង្គ្រាមនឹងមានការគិតពិចារណាភ័យខ្លាចអ្នកមួយចំនួនគឺថាចង់ឲ្យតែមានបញ្ហានឹងមកដល់នឹងអាចបង្កើតឡើងបញ្ហានឹងបាទលោកសុខសានប្រហែលជាមានក្រុមអតីតសង្គ្រោះជាតិប្រហែលជាមិនគ្រប់ត្រូលឬក៏មិនយល់ស្របជាមួយនឹងប្រសាសន៍របស់លោកពីព្រោះថាពួកគាត់ដូចថាមេដឹកនាំគណៈបកពួកគាត់ក៏ត្រូវជាប់ឃុំឃាំងហើយលោកសំរងស៊ីក៏ត្រូវចោតប្រកាន់ហើយចេញនិរទេសខ្លួនទៅក្រៅប្រទេសផងអញ្ចឹងហើយមួយទៀតអត់មានសិទ្ធិធ្វើនយោបាយទៀតមនុស្សមួយចំនួនទៀតអ្នកនយោបាយមួយចំនួនទៀតតើនឹងទប់ស្កាត់កំហឹងនឹងមិននឹងបានទៅហើយអាចដល់នឹងមានរឿងអីដែលអាចនឹងជួយសម្រួលបញ្ហានឹងទៅពីព្រោះថាជាច្បាប់មើលទៅដោយលោកសំរងស៊ីមិនអាចចូលមកទេប៉ុន្តែនយោបាយមិនច្បាស់ទេអាចនៅជាលក្ខណៈនយោបាយវាមានតិចតួចអញ្ចឹងតើអាចយ៉ាងអ្នកណាធ្វើខុសនឹងច្បាប់ទោះបីអ្នកនយោបាយក៏ដោយត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ពីព្រោះរដ្ឋធម្មនុញ្ញយើងបាននិយាយហើយប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់មិនមែនមេបកប្រឆាំងឬមួយក៏អ្នកនយោបាយណាមួយធ្វើខុសច្បាប់ហើយរួចខ្លួនទេអត់មានរួចខ្លួនទេអានឹងត្រូវទទួលខុសត្រូវចំពោះការពិតនឹងឯងប៉ុន្តែក្រុមនោះគាត់ថាមិនមែនធ្វើខុសច្បាប់ទេអានឹងការយល់ឃើញដោយមជ្ឈដ្ឋានមួយចំនួនទេអមតដោយលោកបណ្ឌិតនឹងវិភាគនឹងលោកបណ្ឌិតយល់ទៅតាមលោកបណ្ឌិតតែខ្ញុំយល់ឃើញតាមរបៀបខ្ញុំណាដោយសារអីដោយសារនិន្នាការនយោបាយលោកបណ្ឌិតជាទីប្រឹក្សាជាន់ខ្ពស់ខ្ញុំគឺថាយកហេតុការជាក់ត្រូវហើយលោកបណ្ឌិតជាទីប្រឹក្សាជាន់ខ្ពស់របស់អតីតបកប្រឆាំងខ្ញុំជាអ្នកនាំពាក្យគណៈបកកណ្ដាលឲ្យខ្ញុំនិយាយត្រូវជាមួយលោកបណ្ឌិតមិនកើតតាមពិតខ្លៅគ្នាទេពីរនាក់ហ្នឹងអីទេហ្នឹងហើយខ្ញុំសឹងទៅគេបន្តិចអាយដាមអាកររត់ទូតពីរឿងក៏ដែរសហការគ្នាក្នុងក៏ដែរអាស៊ាននេះមិនលូកដៃចូលដល់កិច្ចការផ្ទៃក្នុងអីចឹងទៅបាទចេះតែប៉ះខ្ញុំសង្កេតឃើញអានេះគឺហេតុការជាក់ស្ដែងណា
មកពេលនោះគឺតែយើងហ្នឹងគឺបានជួយដល់តាក់ស៊ីនបាទស៊ីនវត្រាបាទវិញឲ្យរៀបចំមកដែរដូចវាបាតកម្មអីមួយនៅសៀមរាបចឹងណាគ្រប់ពួកកាកអាល់កូហលវិញឲ្យគេចូលមកក្នុងស្រុកយើងថែមទៀតឲ្យថៃហ្នឹងដែលអ្នកគ្រប់គ្រងតាក់ស៊ីនហ្នឹងណាបាទវិញមកធ្វើបាតកម្មគ្រប់គ្រងតាក់ស៊ីននៅសៀមរាបឯដល់បយលយ៉ាងម៉េចមើលនៅរឿងហ្នឹងបាទខ្ញុំអានេះមិនលោកដៃចូលផ្ទៃក្នុងរបស់ថៃហើយជាធម្មតាធម្មនុញ្ញអាស៊ានគឺបាននិយាយច្បាស់យើងមិនអាចជ្រៀតជ្រែករវាងប្រទេសមួយទៅប្រទេសមួយទេគឺទុកឲ្យប្រទេសមួយដែលមានចំណោទនឹងបញ្ហាគឺដោះស្រាយវិបត្តិផ្ទៃក្នុងរៀងៗខ្លួនក៏ប៉ុន្តែអាការតំណាក់តំណងរវាងប្រទេសនឹងប្រទេសវាមានទ្វេភាគីហើយនឹងនៅក្នុងតំបន់ហើយនឹងនៅក្នុងសកលលោកទាំងមូលអានេះគឺជាសិលវិធីតាមខ្ញុំបាទយល់ទៅទៀតណាគឺជាសិលវិធីនិងរបៀបដឹកនាំនយោបាយជាន់ខ្ពស់របស់មេដឹកនាំម្ចាស់នគរនីមួយៗគឺជាការសម្រេចចំណេញឬក៏ខាតសម្រាប់ប្រទេសនីមួយៗផ្ដល់សុខសន្តិភាពប្រសន្តភាពពិតប្រាកដមិនមែនមានសេចក្តីសុខសន្តិភាពនៅក្នុងកម្ពុជាហើយនៅក្រៅលបងរបស់កម្ពុជានៅព្រំដែនរបស់កម្ពុជាអត់មានសុខសន្តិភាពក៏មិនប្រកាសថាមានសុខសន្តិភាពដែរនេះជាការយល់ឃើញរបស់ខ្ញុំដូចនៅក្នុងផ្ទះរបស់ផងយើងបើយើងបានទទួលទានហើយបើអ្នកនៅចិត្តខាងរបស់ផងយើងទទួលមិនឆ្អែតមិនគ្រប់គ្រាន់នោះមិនប្រកាសជាមានសេចក្តីសុខពិតប្រាកដទេនៅក្នុងសង្គមគ្រួសារហើយក៏ដូចជានៅក្នុងតំបន់ទាំងនោះដែរហើយនេះខ្ញុំយល់ឃើញថាការទំនាក់ទំនងរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលភាពច្រើនជាទូទៅជាសកលផងដែរគឺច្រើនតែធ្វើសហប្រកាសជាមួយនឹងរដ្ឋាភិបាលនិងរដ្ឋាភិបាលជាការពិតគណៈបព្វប្រឆាំងលោកមានទំនាក់ទំនងជាមួយអ្នកតំណាងរាស្ត្រជំទាស់នៃប្រទេសមួយមួយព្រឹទ្ធសភាក៏ដូចគ្នាដូចនៅសហរដ្ឋអាមេរិកគណៈបកប្រជាធិបតេយ្យនិងសាធារណរដ្ឋអញ្ចឹងបងប្អូននៅក្នុងគណៈបកអតីតសង្គ្រោះជាតិលោកមានទំនាក់ទំនងល្អមួយចំនួនជាមួយនឹងសេណាទ័រជាមួយនឹងព្រឹទ្ធសភាអានោះជាសំឡេងរបស់ព្រឹទ្ធសភាក៏ប៉ុន្តែដឹកនាំរដ្ឋបាលប្រតិបត្តិក៏របស់រដ្ឋាភិបាលគឺនីតិប្រតិបត្តិឯដំបណ្ឌិតយើងបានតែចែកគ្នាអាកន្លែងនេះជាយូរឆ្នាំមកហើយកន្លែងហ្នឹងអញ្ចឹងគឺមិនខុសគ្នាទេប្រទេសនៅក្នុងអាស៊ាននិងនៅក្នុងសកលលោកភាគច្រើនគឺស្ថាប័នទាំង3គឺដាច់ពីគ្នាប្រតិបត្តិបញ្ញត្តិនិងតុលាការហើយស្តង់ដារនៃការអនុវត្តរបស់ប្រទេសនីមួយៗគឺมันអាចដូចគ្នាបានទាំងស្រុងនេះទេដោយសារវប្បធម៌ culture នៃប្រទេសនីមួយភាសានិងការទំនាក់ទំនងរវាងសហគមន៍អឺរ៉ុបប្រទេសនៅក្នុងតំបន់អឺរ៉ុបរវាងយើងអាស៊ីអានហើយជាពិសេសថៃជាមួយកម្ពុជាកាន់ប្រពុទ្ធសាសនាជាសាសនារបស់រដ្ឋដូចគ្នាហើយអាការទំនាក់ទំនងខ្ញុំមិនចំទាស់ខ្ញុំមិនចម្លែកចំពោះមេដឹកនាំនៃនគរមួយដែលមានសហប្រតិបត្តិការជាមួយនឹងមេដឹកនាំនៃនគរមួយទៀតខ្ញុំគិតថានេះជាការផ្តល់ឱកាសនិងផលប្រយោជន៍ឲ្យប្រទេសទាំងពីរដើម្បីបានរស់សុខសាន្តជាមួយគ្នាហើយរក្សាបាននូវសុខសន្តិភាពព្រមគ្នាហើយការខ្វះចន្លោះរវាងក្រមនៃអ្នកនយោបាយម្នាក់ម្នាក់វារមែងតែងតែមានការមិនយល់ទាស់គ្នាជារឿងធម្មតារបស់សង្គមប្រជាធិបតេយ្យដូចលោកបណ្ឌិតលោកមានប្រសាសន៍ហើយអាយដាំសុកអេសានថាធ្លាប់ទៅកិច្ចគ្នាអញ្ចឹងក៏ប៉ុន្តែជាក្របខណ្ឌមួយយើងទៅចែកគ្នាដើម្បីរក solution រកដំណោះស្រាយហើយបានមានអ្វីចង់បន្ថែមអំពីនេះអញ្ចឹងទេគឺតែបើសិនជាសហការមែនទេណាបាទបាទគឺថៃនឹងគឺឲ្យតែសំស៊ីមកចាប់ប្រោយទៅហើយបកគោលជូនតែរដ្ឋាភិបាលកម្ពុជាទៅវាចប់ហើយ
អត់មានអីទេឥឡូវមានតដល់ណាស្អែកមកទេចឹងបាត់ចឹងបាត់ថាចាឥឡូវនេះលឺសូរថាដែរមិនឲ្យមកឲ្យទៅវិញតែចឹងបាទចឹងណាបាទបាទឥឡូវចឹងហើយមួយទៀតចឹងចាំបែរមករឿងថាបាទនឹងថាវាថាកន្លងហួសហើយក៏ថាបានដែររឿងតាក់ស៊ីននឹងដដែលហ្នឹងយើងជួយហើយនេះជួយឲ្យនោះតាក់ស៊ីនហ្នឹងគឺនៅមានល្បីឈ្មោះនៅដែរថៃនោះហើយគ្នាគាត់នៅថៃនោះបានបង្កើតគណៈបកមួយទៀតដូចឈ្នះចោលទៅទៀតផងអានេះយើងជួយគេឲ្យឈ្នះចោលអញ្ចឹងអានេះគឺអានេះខ្ញុំចាត់ទុកថាអាដែរការជួយតាក់ស៊ីនហ្នឹងគឺអាដែរគឺជាការលូកដៃចូលក្នុងជ្រេចជ្រែកកិច្ចការទីក្នុងរបស់ថៃហើយបាទចា៎បើសិនយកគោលការណ៍អាស៊ាននឹងបាទចា៎ណាបាទបាទប៉ុន្តែជាការកន្លងទៅដល់ប៉ុន្តែជួបបច្ចុប្បន្នវិញលោកសង្កេតឃើញយ៉ាងម៉េចអំពីរឿងដូចថាកិច្ចសហប្រតិបត្តិការរឿងលោកសំរងស៊ីដែលលោកសំរងស៊ីបានទៅសេសពតទៅលោកប្រយុទ្ធច័ន្ទអាចារ្យនាយករដ្ឋមន្ត្រីហើយក្រោយទៅឃើញកាសែតបានកកប៉ុស្តិ៍ឬក៏រយទ័រអីបានផ្សាយថាប្រហែលជាមិនអាចទៅរួចទេដែលអនុញ្ញាតឲ្យលោកសំរងស៊ីឆ្លងកាត់តើកិច្ចសហប្រតិបត្តិការនេះវាស៊ីជម្រៅជាងមុនទេដែលធ្លាប់កម្ពុជាធ្លាប់ថាដូចលោកមន្ត្រីឡើងមកហើយថាធ្លាប់ជួយអីចឹងណាបាទខ្ញុំបាទមើលឃើញកិច្ចសហប្រតិបត្តិការនៅកលតិសៈនេះគឺការឆ្លើយតបក្រោយអំពីសម្ដេចនាយករដ្ឋមន្ត្រីបានអញ្ជើញទៅចូលរួមប្រជុំនៅអាស៊ាននៅពេលថ្មីថ្មីនេះនៅទីក្រុងបាងកកហើយយើងឃើញចាក់ស្ដែងលោកនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធពីម្សិលមិញគឺលោកបានថ្លែងយ៉ាងច្បាស់ថាលោកមិនអនុញ្ញាតឲ្យយកទឹកដីថៃដើម្បីធ្វើជាសកម្មភាពអ្វីមួយប្រឆាំងជាមួយនឹងរដ្ឋាភិបាលកម្ពុជានេះជាការថ្លែងរបស់នាយករដ្ឋមន្ត្រីថៃមិនមែនជាការលើកឡើងរបស់យើងជាពលរដ្ឋខ្មែរឬមួយក៏អ្នកដែលនៅក្រោមការដឹកនាំរាជរដ្ឋាភិបាលទេនេះដូចខ្ញុំបានជម្រាបលោកបណ្ឌិតខាងពីដើមគឺថាទី1យើងមានសហប្រតិការនៅក្នុងតំបន់អាស៊ានទាំង10ប្រទេសក៏ប៉ុន្តែនៅក្នុងនោះក៏មានកិច្ចសហប្រតិបត្តិការរវាងទ្វេភាគីនៃប្រទេសនីមួយៗដែរអញ្ចឹងវាអាស្រ័យនៅលើទេពកោសលនៃការដឹកនាំវិស័យការទូតរបស់ប្រមុខនៃរដ្ឋាភិបាលនីមួយៗនិងសេនាធិការរបស់រដ្ឋាភិបាលមួយថាតើជំរឿននៃវិស័យការទូតតើវាមានការស្និទ្ធស្នាលនឹងសហប្រតិការយ៉ាងណាអានោះយើងមិនអាចដឹងដល់ពីកម្រិតនៃការដឹកនាំរបស់ពួកគាត់ទេសំខាន់គឺលទ្ធផលថាតើហេតុការណ៍នឹងវាអាចកើតចូលមកប្រទេសថៃហើយคล้ายទៅជាមានការវិបត្តិបទុសរាយរវាងអ្នកដែលមានអាវុធយុទ្ធភ័ណ្ឌឬជាមួយបងប្អូននៅមកខាងទៀតនោះយើងអត់ដឹងថាបានទេព្រោះខ្ញុំឃើញថាយើងកំពុងតែជជែកនេះយើងតែជជែកមុនថ្ងៃទី9ដែលកើតឡើងទៅទៀតដូច្នេះខ្ញុំឃើញថាវានឹងពមានថ្ងៃ9នឹងកើតឡើងទេថ្ងៃ9មានកើតឡើង9វិច្ឆិកាគឺ9ឯករាជ្យរបស់ប្រកាសនាជីវិតនគរបាលខ្មែរទាំងអស់ទាំងប្រឆាំងមិនមែនប្រឆាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកត្រូវតែរួមគ្នាសប្បាយរីករាយជាមួយនឹង9វិជ្ជការនេះបាទនេះការយល់ឃើញរបស់ពួកខ្ញុំបាទគឺខ្ញុំឃើញដូចជាវិធានការរបស់រដ្ឋាភិបាលអត់ទីសប្បាយគ្នាយ៉ាបាទទៀតបាទកាលពីមួយសុខហួរតែទៅឥណ្ឌូនេស៊ីនោះបាទលោកអមបាសដឺយើងហ្នឹងគឺក៏បានសុំឲ្យឥណ្ឌូនេស៊ីចាប់មួយសុខហួរបាទអូគេអត់ចាប់ទៅទៀតបាទចា៎អូគេឲ្យអនុញ្ញាតឲ្យធ្វើសន្តិសុខកសែទៅទៀតបាទចា៎ណាបាទហើយបើសិនជាដែលថាបើសិនជាយើងយល់ដែរថាសុំឲ្យគេចាប់ឲ្យទៀតណាបាទដូចគ្នាអញ្ចឹងណាហើយយើងសុំឲ្យខាងថៃតែកុំហាមគាត់អីណាឲ្យគាត់មកគឺចាប់តែម្ដងទៅបាទកន្លែងនេះខ្ញុំបាទសុំបញ្ជាក់បន្តិចតាមការយល់ដឹងរបស់ផងខ្ញុំដែល
រដ្ឋាភិបាលយើងតំណាងអគ្គរដ្ឋទូតលោកទៅបានស្នើសុំឯឥណ្ឌូនេស៊ីដើម្បីធ្វើការចាប់ខ្លួនលោកជំទាវម៉ូសូហូទាំងអស់ក៏ប៉ុន្តែយើងក៏ភ្លេចមួយថាលោកជំទាវម៉ូសូហូលោកអត់បានកាន់ passport ខ្មែរនៅឡើយទេបានន័យថាគាត់កាន់ passport អាមេរិកជាតិអាមេរិកអញ្ចឹងគឺប្រទេសនៅក្នុងតំបន់អាស៊ាននីមួយៗវិស័យការទូតគឺបានការមានការថ្លឹងថ្លែងណាស់តាមការខ្ញុំបាទយល់ព្រោះបើសិនជាលោកជំទាវម៉ូសូហូលោកកាន់ passport ខ្មែរដោយអ្វីដែលជាការបញ្ជូនរបស់រដ្ឋាភិបាលទៅគឺអានឹងអាចមានឱកាសក៏ប៉ុន្តែបើលោកជំទាវលោកជា citizen របស់អាមេរិកហ្នឹងការប្រតិបត្តិក៏គុកមានការគិតដែរអានេះជាវិស័យការទូតបាទសូមអរគុណលោកណាស៊ីបាទលោកញ៉ាំប៊ុនឆៃមានបាទខ្ញុំអធិប្បាយខ្លះដោយខ្ញុំបានលើកពីមុនមកហើយថាអ្វីទីមួយនោះគឺធ្វើការខឹងថ្លឹងថ្លែងផលប្រយោជន៍ណាដោយបណ្ដាប្រទេសមហាអំណាចធំៗដែលមកជួយប្រទេសនេះមួយប្រទេសនេះមួយមិនដែលជួយទៅទីដែលគ្មានផលប្រយោជន៍គេទេយ៉ាងហើយក៏ផលប្រយោជន៍ដើម្បីបម្រើឥទ្ធិពលរបស់គេដើម្បីរុញច្រានអ្នកម្ខាងទៀតអីដែរយ៉ាងហើយហើយចំពោះប្រទេសថៃដែលខ្ញុំបានលើកមិញហើយថាបើសិនជាថៃអនុញ្ញាតឲ្យលោកសំរងស៊ីមកហើយបើសិនជាមកទៅវាមានរឿងរ៉ាវក្តុំក្តាំងធ្វើឲ្យមានបញ្ហាទៅដល់កម្ពុជាយើងទៅឃើញថាកម្ពុជាយើងអត់សប្បាយចិត្តទេសមាជិកអាស៊ានដូចគ្នាហេតុអីបានបណ្ដោយអេម៉ូដែលធ្វើឲ្យយើងមានបញ្ហាដែលច្បុកច្បល់ដល់ទៅយើងមានការអាក់អន់ចិត្តជាមួយថៃខ្លាំងហើយមិនអាក់អន់តិចទេថាហេតុអីបានថៃដែលធ្វើចឹងចឹងកាលណាយើងប្រតិកម្មទៅថៃត្រូវបាត់ផលប្រយោជន៍ដូចខ្ញុំនិយាយមិញមួយថ្ងៃបើកិនតែច្រកប៉ោយប៉ែតមក600ล้านធំទំនិញតែមកស្រុកខ្មែរអញ្ចឹងដឹងប្រមាណលុយទេអញ្ចឹងបើកណាបណ្ដោះអញ្ចឹងមកវាខូចអញ្ចឹងគិតត្រូវថ្លឹងថ្លែងរវាងវិជាធិបតីសំរងស៊ីហ្នឹងគិតជួយហើយនៅបាត់តែមួយថ្ងៃរាប់រយរាប់ពាន់លានបាតនេះមកតើគិតយកមួយណាអានោះសម្រាប់គេការគិតរបស់គេចំពោះលោកថាក់ស៊ីនមកសុកខ្មែរថាក់ស៊ីនមកសុកខ្មែរដែលយើងអនុញ្ញាតឲ្យគិតមកដែលស៊ីមរៀបទៅអីនោះពេលនោះរដ្ឋាភិបាលថៃដឹកនាំដោយអភិសិទ្ធដល់អញ្ចឹងយកយើងជាសត្រូវវ័យប្រមាណរបស់សាស្ត្រវិទ្យាដូច្នេះរដ្ឋាភិបាលយើងត្រូវតែបង្ហាញស្អីខ្លះដើម្បីឲ្យរដ្ឋាភិបាលថៃដឹកនាំដោយអភិសិទ្ធនោះយល់ខ្លះហើយថាណែខ្មែរវាមាននេះណាព្រោះយើងកន្លងមកយើងវាតាកតងគ្នាស្អិតល្មូនល្អមិនដែលមានទេរហូតដល់ពេលនោះវាយគ្នានៅប្រាសាទព្រះវិហារខ្ញុំទល់ខ្ញុំបានទៅដល់ថ្ងៃនោះវាយគ្នាថ្ងៃ12 15 16ព្រឹកខ្ញុំទៅដល់នោះដើម្បីដោះស្រាយគ្នាចរចាគ្នាបន្តដើម្បីដោះស្រាយអញ្ចឹងគឺថាពេលនោះគឺយើងដែលធ្វើនោះគឺដោយសារថៃនោះរដ្ឋាភិបាលដែលឡើងដោយអភិសិទ្ធនោះមកដូចយកយើងជាស្រងស្អីស្អីនោះមកចាប់ផ្ដើមផ្ទុះនេះគេតាមព្រំដែនតឹងតែងដាក់គ្នាហើយអញ្ចឹងអានេះជាផលប្រយោជន៍ដែលខ្ញុំមើលឃើញណាដែលហេតុកាពីនោះបាទសូមអរគុណលោកញឹមបញ្ជាប្រហែលលោកសុខវិសានមានអ្វីចង់បញ្ជាក់ពីខ្ញុំមើលជំរឿទឹកចិត្តរបស់លោកបណ្ឌិតឡាវបង្ហៃគឺចង់ឲ្យសំរងស៊ីមកដល់គាត់ថាយល់ថាមកនឹងដៃទៅទេក៏ប៉ុន្តែយើងមើលឃើញការប្រកាសជាចំហអ្នកណាក៏ឮដែរមិនមែនតែលោកបណ្ឌិតឡាវបង្ហៃឮទេទាំងអស់គ្នាឮប្រជាពលរដ្ឋទូទាំងប្រទេសឮអ្នកក្រៅប្រទេសនឹងក៏ឮទៀត
ថាមកនេះមកដើម្បីចាប់សម្ដេចហ៊ុនសែនទី1ទី2ក្រោយមកមកដើម្បីឲ្យប្រជាជនបះបោឡើងយកគំរូតាមប្រទេសហ្វីលីពីនដើម្បីផ្ដួលរំលំរបបម៉ាកោនឹងឥឡូវមកចូលមកក្នុងប្រទេសកម្ពុជាដើម្បីផ្ដួលរំលំរបបសម្ដេចហ៊ុនសែនសួរថាតើមកផ្ដួលរំលំហ្នឹងវាជាចេតនាល្អឬជាចេតនាអាក្រក់ណាអានឹងយើងត្រូវមើលឃើញទាំងអស់គ្នារដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតក្នុងចំណោមប្រជាជន 83% ជាងបោះឆ្នោតគ្រប់គ្រងបើកើតជារាជរដ្ឋាភិបាលទោះបីថាមជ្ឈដ្ឋានប្រឆាំងមួយចំនួនឬលោកបណ្ឌិតមួយចំនួនដែលប្រកាសថាមិនការបោះឆ្នោតមិនត្រឹមត្រូវយ៉ាងណាក៏ប៉ុន្តែការជាក់ស្ដែងតួលេខ 83.2% ដែលប្រទេសនានាលើពិភពលោកមិនដែលមានទេអញ្ចឹងជាចំនួនច្រើនលើសលប់ហើយរដ្ឋាភិបាលកើតដោយស្របច្បាប់ហើយបើមិនស្របច្បាប់ទេរាជរដ្ឋាភិបាលតែមិនអាចទៅប្រជុំនៅអង្គការសហជាតិមិនអាចទៅប្រជុំសន្និសីទឬមួយក៏មហាសន្និបាតលើពិភពលោកគឺរកពេលទំនេរមិនបានតម្រាក់មិនបាននោះទេអញ្ចឹងបានសេចក្តីថារាជរដ្ឋាភិបាលដែលកើតឡើងបច្ចុប្បន្នដឹកនាំដោយសម្តេចហ៊ុនសែននេះជារាជរដ្ឋាភិបាលស្របច្បាប់កើតចេញពីឆន្ទៈប្រជាពលរដ្ឋហើយបើមកផ្ដួលរំលំរាជរដ្ឋាភិបាលផ្ដួលរំលំរបបរាជានិយមដែលរដ្ឋធម្មនុញ្ញហាមដាច់ខាតរដ្ឋធម្មនុញ្ញនេះគឺថាដាច់ខាតដែរទោះធ្វើវិសោធនកម្មចំណុចណាក៏ដោយមិនឲ្យប៉ះពាល់នៅរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញមិនឲ្យប៉ះពាល់ដល់របបនយោបាយប្រជាធិបតេយ្យសេរីពហុបកទេក៏ប៉ុន្តែចេតនាទុច្ចរិតរបស់ក្រុមអធិមក្រៅច្បាប់ដឹកនាំដោយទណ្ឌិតសំរងស៊ីមិនមែនមកក្នុងន័យដើម្បីសន្តិភាពទេមកអពាក្យថាអហិង្សាក៏ប៉ុន្តែក្នុងចិត្តក្នុងអានឹងថ្លើមនេះគឺសិតតហិង្សាទាំងអស់មកក្នុងគំនុំដើម្បីធ្វើយ៉ាងម៉េចឲ្យសង្គមជាតិកម្ពុជានឹងកលាប់ចាក់ហើយក្នុងនាមជាអ្នកដឹកនាំប្រជាជាតិទាំងមូលដែលតំណាងឲ្យប្រជាជាតិទាំងមូលនេះមិនអាចអនុញ្ញាតឲ្យជនមកក្តាប់តូចធ្វើអ្វីតាមអំពើចិត្តបានទេទោះបីថាមជ្ឈដ្ឋានបរទេសខ្លះមជ្ឈដ្ឋានខ្មែរខ្លះនៅក្រៅប្រទេសនឹងចង់វិភាគអមិច្ចវិភាគទៅរាជរដ្ឋាភិបាលដើរតាមផ្លូវត្រូវដោយយើងយកទិសស្លោកមួយថាឆ្កែចេះតែព្រោះមនុស្សចេះតែដើរឲ្យតែដើរត្រង់ផ្លូវសូសានមានន័យថាផ្លូវច្បាប់បិទចិត្តឈឹងពីព្រោះខាងរដ្ឋាភិបាលចោតប្រកាន់ឬក៏តឡាការចោតប្រកាន់លោកសំរងស៊ីថាក្រុមឧទាមអីចឹងប៉ុន្តែផ្លូវនយោបាយវិញតើអាចនឹងមានឱកាសណាមួយអាចនេះអាចសុំលោកបញ្ជាក់ផ្លូវនយោបាយតាមទង្វើវាអាស្រ័យទៅលើទង្វើរបស់ក្រុមឧទាមក្រៅច្បាប់នឹងវាដើរហួសបន្ទាត់ក្ហមហើយតែมันអាចអនុគ្រោះបានទេមានន័យយ៉ាងម៉េចទៅបាទពីព្រោះថាគណៈបព្វជិជនជាស្ថាបនិកនៃវប្បធម៌សន្តិនិកតែការបំផ្លាញនៅវប្បធម៌សន្តិនិកការស្រុះស្រួលជាតិនឹងគេចេះតែលើកមែនក៏ប៉ុន្តែលើកក្នុងចេតនាអាក្រក់ដើម្បីមកដើម្បីអំណាចរបស់ខ្លួនដែលវាផ្ទុយអំពីគោលការណ៍លទ្ធិប្រជាធិបតេយ្យអានឹងវាអត់ទៅរួចទេបានក្តីថាគណៈបព្វជិជនក៏ដូចជារាជរដ្ឋាភិបាលគណៈបព្វជិជនកំណត់ច្បាស់ហើយក្រមទណ្ឌិតសំរងស៊ីដើរហួសបន្ទាត់ក្ហមដែលត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់មកមានតែចូលគុកតែប៉ុណ្្នឹងទេអត់អានឹងបានចប់បញ្ហាហើយប្រជាជនអត់មានទៅរពើអីទេគេយកបញ្ហាបាត់ EBA បាត់ GST បាត់អីក៏ដោយมันអាចយកឯករាជ្យជាតិនិងអធិបតេយ្យភាពជាតិទៅដោះដូរជាមួយ EBA បានទេពីព្រោះ EBA ឆាប់ដូចយូគង់តែបាត់ដដែលទេក្នុងឋានៈដែលប្រទេសកម្ពុជាមានចំណូលមធ្យមកម្រិតខ្ពស់នឹងវាបាត់ឯងហើយបាទចូលនៅក្នុងអាស៊ីអាគ្នេយ៍នេះមានប្រទេសប្រមាណមានតែ3តាមានតែកម្ពុជាមានតែឡាវនិងប្រទេសភូមាតាក្រៅពីនឹងគេមាន EBA ណាគេរស់បានឥឡូវយើងមានហើយឥឡូវបបាត់មើលបាត់
ក្នុងមួយឆ្នាំ600លានបើយើងចែកពី10ទៅមួយឆ្នាំមួយខែបាន100លានផងអញ្ចឹងយើងគិតមើលថារាជរដ្ឋាភិបាលបានត្រៀមលក្ខណៈគ្រប់ជ្រុងជ្រោយហើយយើងនិយាយដូចនេះមិនមែនយើងបន់ឲ្យបានទេក៏ប៉ុន្តែបាត់ដោយសារអីក្រមឧទាមក្រៅច្បាប់ទៅចលនាប្រជាពលរដ្ឋអន្តរចលនាសហគមន៍អឺរ៉ុបដើម្បីឲ្យលុបបំបាត់ពេលដែលសហគមន៍អឺរ៉ុបចាប់ដំណើរការនីតិវិធីលុបបំបាត់ EBA កម្ពុជានឹងគឺគេស្រែកជេរយោដោយសាសនាដៃរបស់គេហើយអានឹងទាន់ដឹកសមស៊ីស្រែកទូទាំងពិភពលោកណានាក៏ដឹងដែរអញ្ចឹងអានេះវាប៉ុន្តែដល់ពេលស្រែកអញ្ចឹងដោយសារថាគណៈបកគាត់ឬក៏ការនីតិខ្លួននៅក្រៅប្រទេសគណៈបកគាត់ត្រូវរំលាយឬក៏លោកកឹមសុខាត្រូវជាប់ឃុំឃាំងអីនោះគឺថាជាប្រភពដើមចេញមកពីអត់បានចូលបោះឆ្នោតឬក៏អីចឹងទៅវិញអាហ្នឹងគឺការដែលជាប់ការដែលចាប់កម្មសខាការដែលឃ្លាតឆ្ងាយពីប្រទេសកម្ពុជាដល់បោះក្រមឧទាមហ្នឹងគឺថាមិនមែនដោយរាជរដ្ឋាភិបាលទេដោយខ្លួនឯងខ្លាចជាប់គុកតាធ្វើខុសហើយអត់ទទួលខុសត្រូវតែវាចេះតែធ្វើឲ្យខ្ញុំដូចឆ្កល់ថែមទៀតឆ្ងល់ខ្ញុំខ្លាចអាចំណងទីមួយកុំសុំមេត្តាកុំនិយាយជួខ្ញុំខ្ញុំអត់មានដែលនិយាយថាអូខ្ញុំចង់ឲ្យដែរដែលសំរងស៊ីមកទេណាបាទឯដំមានប្រសាទទេណាបាទខ្ញុំសូមបាត់ប្រសាទទេណាខ្ញុំគាត់នៅមើលទឹកចិត្តទេអត់ទេអានេះអត់ដល់ចឹងយើងនិយាយអារម្មណ៍ទៀតណានិយាយហេតុការជាក់ស្ដែងទៅវិញណាអញ្ចឹងចុះបើសិនជាវាស្រួលទេបើសិនឲ្យគាត់ចូលមកចាប់គាត់ដាក់គុកទៅមិនចប់ហើយបញ្ហាអស់ហ្នឹងបាទចេះរដ្ឋាភិបាលមានការគ្រប់គ្រងប្រជាតនាល្អមនុស្សចូលមកដើម្បីបង្កចលាចលហ្នឹងហើយថាដូចចាប់ចោលចឹងបាទអាចោលនោះគ្មានបំណងល្អទេនិយាយចឹងហើយបានយើងមានច្បាប់បាទឲ្យរដ្ឋាភិបាលចាប់មែនឲ្យប៉ូលីសចាប់មកបាទយកទៅដាក់គុំខាងទៅដើម្បីកុំឲ្យគេដែរអាចេតនាល្អអក្រក់អីនេះនៅក្នុងដែរប៉ុន្តែនេះគឺមានដល់ថ្ងៃ9ហ្នឹងឲ្យចូលមកអានោះមានអីយកយើងមានការទប់ស្កាត់វាមានត្រូវតែមានដើម្បីការពារដោយអាដាមលើកឡើងចឹងទប់ស្កាត់ក៏ប៉ុន្តែមិនដែរហាមឃាត់មិនឲ្យដែរកប៉ាល់ហោះដឹកគាត់មកបាទហើយយើងមិនទៀតទៀតដូចដែរឯដំយើងដឹងថាក្រុមនេះមិនមែនក្រុមមនុស្សល្អទេវាក្រុមមនុស្សចង្រៃទៅកន្លែងណាសម្បុកបងក្នុងគុកនឹងបាទចេះបាទកុំឲ្យប៉ះពាល់ទៅដល់ដែរដល់ទីទៀតទៀតឥឡូវទាំងអស់គ្នាមិនមែនអ្នកទាយទេឥឡូវចាំមើលថ្ងៃថ្ងៃស្អែកថ្ងៃ8ខែស្អែក9បើថាមានមុខគេចាប់មិនចាប់អានឹងចាំដឹងបាទបាទលោកណាន់ស៊ីចឹងតើលោកណាន់ខ្ញុំបានស្ដាប់លោកបណ្ឌិតហើយនឹងឯដំសុកអេសានពីខាងដើមលោកបានបញ្ជាក់ថារឿងឯដំសងរកស៊ីមកឬក៏មិនមកគាត់អត់តន់ជឿទេគាត់ចាំមើលសិននេះជាសម្ដីរបស់លោកបណ្ឌិតឲ្យឃើញចាស់ស្ដាយវាមានន័យថាសូម្បីតែលោកបណ្ឌិតក៏មិនប្រកាសថាគាត់ទៅមកដែរអញ្ចឹងវាដូចអ្វីដែលខ្ញុំនិយាយពីខាងដើមបើគាត់មានចេតនាពិតប្រកបនឹកស្រុកនឹកទេសនឹកសកម្មជនពិតប្រកបត្រូវរកមធ្យោបាយផ្សេងឲ្យល្អជាងនឹងជៀសវាងបានពីការបន្ទុះសារាយរវាងខ្មែរនិងខ្មែរយើងអាចមួយបើបានផ្លូវមួយបើបាទខ្ញុំគិតថាឧទាហរណ៍ឯកឧត្តមសម្រាប់ស៊ីលោកជំទាវមកសហួរមាន9អ្នកដែលនៅក្នុងសាលក្រមរបស់តុលាការត្រូវការប្រំជាទូហើយក្នុងរចនាសម្ព័ន្ធរបស់គណៈបកនោះក៏កំភ្លេចក៏នៅមានឯកឧត្តមពុលហំដែរអតីតកាលគាត់ជាអនុប្រធានរបស់គណៈបកដែរហើយនៅមានមន្ត្រីផ្សេងទៀតដែលជាមន្ត្រីមួយចំនួនធំដែលលោកមិនទាន់ពាក់ព័ន្ធជាបុគ្គលសាលក្រមដែលត្រូវការប្រំជាទូនៅឡើយអញ្ចឹងគណៈបកដែលលោកនិយាយថាឯកឧត្តមសមរាស៊ីនិងឯកឧត្តមកឹមសុខាជាមនុស្សតែមួយបើសិនជាមនុស្សតែមួយបើបង
បងបងអស់លោកនឹងលោកជាប់ចំណងទៅហើយតើអាចមានយន្តការផ្សេងពីនឹងទេក្នុងលក្ខណៈមហាគ្រួសារខ្មែរដូចខ្ញុំបានជម្រាបនៅក្នុងថ្ងៃទី21កាលខែខែកក្កដាខែ10បាទបាទខែតុលាបាទខ្ញុំបានជម្រាបថាខ្ញុំថាកុំថោកអីនឹងដៃកុំថ្លៃអីនឹងមាត់ព្រោះយើងជាខ្មែរយើងអាចលុះលាគ្នាយើងអាចអត់ជាស្រីខ្ពស់គ្នាបានយើងមានឱកាសទៅចែកគ្នាបានគ្មានអ្វីដែលខ្លោចខ្លាដូចថាសាហាវហើយកាច់លើសត្វខ្លាទេក៏ប៉ុន្តែហេតុអីក៏យកខ្លាមកលោតសៀកឲ្យយើងមើលសបាយបានពេលដែលជប់លៀងនៅមហារដ្ឋធំធំដែលគេមកដូច្នេះខ្ញុំគិតថានឹងមានឱកាសទៅចែកគ្នាឲ្យតែយើងមានសុជាតិប្រពន្ធដូចអាដាមសុកអ៊ីសានលោកថាគណៈបព្វប្រជាជនជាបីដាស្ថាបនិកនៃវប្បធម៌សន្តិភាពវាមានឯកគ្រប់គ្រាន់ណាស់នៅក្នុងមេសាក្នុងសាទាំងអស់ហ្នឹងដូច្នេះខ្ញុំគិតថារោគ solution ផ្សេងពីហ្នឹងអាចមានជម្រើសបើសិនជាថ្នាក់ដឹកនាំលោកចាស់ចាស់ប្របាកនៅខាងទៅដំណរគ្នាក៏មានយុវជនជាច្រើននៅក្នុងគណៈបកសង្គ្រោះជាតិផងដែរយើងអាចរោគមធ្យោបាយផ្សេងទៅចែកគ្នាផ្សេងខ្ញុំគិតថានៅតែមានមធ្យោបាយបើសិនជាមានសុចន្ទៈដើម្បីឲ្យស្រុកទៅយើងនឹងថែរក្សាបានកុំឲ្យប្រះចាក់ពីសុខសន្តិភាពដែលយើងកសាងបានមកថ្ងៃនេះយើងមានឱកាសអង្គុយទៅជែកជុំគ្នានេះមានគំនិតខុសគ្នាពិតមែនក៏ប៉ុន្តែទិសដៅតែមួយគឺចង់ឲ្យសុខទេបានសុខសន្តិភាពប៉ុន្តែឥឡូវនឹកឃើញរឿងថាពេលដែលអាចសម្របសម្រួលគ្នាជាឧទាហរណ៍ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋជាប្រធានគណៈបកហ៊ុនពេជ្រហើយលោកញឹកប៊ុនឆៃហាក់ដូចជាកំពុងតែសម្រាប់សម្រួលគ្នាតើនឹងធ្វើសមាជនឹងទេហើយពេលណាទៅហើយនេះជាឧទាហរណ៍ទូចមួយទេដើម្បីឲ្យមានការសម្រាប់សម្រួលរឿងហ្នឹងលោកប្រាជ្ញាពាក្យខ្មែរគេថាគ្មានអ្វីដែលយើងធ្វើមិនបានទេបាទហើយនយោបាយដឹងសពហើយនយោបាយថ្ងៃនេះឆ្លោះគ្នាកັບគ្នាក៏ព្រោះបើថាស្អែកមានផលប្រយោជន៍នេះយើងត្រូវគ្នាបានតែមានស្អែកបាទខ្ញុំ3ដងហើយគិតដល់ការរួមរមមួយដាច់គុំព្រះនោះ3ដងរួចទៅហើយហើយលើកនេះលើកទី4ហើយដែលរួមរមគ្នានេះអញ្ចឹងគឺអ្វីវាអាស្រ័យលើដូចដំសំក្នុងណានស៊ីលោកលើកអញ្ចឹងថាបរិយាកាសពួកកន្លងមកវាមិនបានធ្វើបរិយាកាសអីអីល្អណាស់ដែលដំសំរងស៊ីនោះលើកមុនត្រប់លេខលើកលេខទូម្ដងតើក៏នៅវាដូចបរិយាកាសល្អដែរសម្ដេចដេជោក៏លោកតែអ្នកប្រជាជនក៏ដូចឯកឧត្តមសុខអ៊ីសានបានលើកហើយថាវត្តធ្វើសន្តានានោះតែតែមានជានិច្ចតាំងពីណាមកនោះណាសន្តានាកាលលើកមុនក៏ជាមួយប៉ុនទីពេជ្រជាមួយអីគឺសន្តានាគ្នាតារហូតខ្ញុំដាក់ពាក្យថាប្រជាធិបតេយ្យនៅអាស៊ីយើងនេះមានតែខ្មែរទេខ្ញុំថាវិជាទីបតៃសម្រស់សម្រួលណាព្រោះតែតបឆ្នោតដូចប្រទេសជាតិយើងនេះរឿងរ៉ាវមិនឈប់ប៉ុន្តែសន្តិនិកគ្នានិយាយគ្នាទៅយល់គ្នាបានចប់យើងបានចប់ប៉ុន្តែលើកនេះលើកនេះវាអត់អញ្ចឹងលើកនេះនឹងគិតប្រថែមឲ្យថែមទៀតថែមឲ្យថែមទៀតដូចចាក់សាំងនោះវាអត់ឈប់សោះនៅឆេះនោះឆេះចាប់ធ្វើការសង្កេតពីរឿងរបស់សន្តិនិកតិចបាទតែខ្ញុំឮច្បាស់គឺអាចឯកឧត្តមសមរង្ស៊ីនិយាយតែអំពីតែតាមពិតក៏ស្នើពីរឿងអបធម៌សន្តិនិកនៅសភានេះក៏ពីឆ្នាំ2014បាទ
ហ្នឹងបានសម្រាប់យុគហ្នឹងគឺក៏ថាកថាដែរវប្បធម៌សន្តិភាពគាត់មានយូរហើយបាទអានេះខ្ញុំមិនជំទាស់ទេអញ្ចឹងលោកសម្រាប់នយោបាយក៏បានប្រកាសទៀតខ្ញុំចាំបាទគឺដាក់ជុំកត់ទុកអញ្ចឹងជុំទៀតគឺថាអាយដំសំរាធិជាសហសបត្តិស្ថាបនិកបាទយ៉ាតែនឹងជាប្រសាសន៍សម្រាប់យាជូរបាទដែលដូចតែពីរអ្នកនេះគឺសហបណ្ឌិតដូចជាសហនាយករដ្ឋមន្ត្រីក៏អាថាទី1របស់យើងជ័យដែរបាទចា៎បាទបាទនេះក៏តែកែត្រូវដើម្បីឲ្យនេះវាហៅការជាក់ថាតែខ្ញុំចាំខ្ញុំដឹងបាទហើយខ្ញុំចាប់អារម្មណ៍បាទលោកដឹកឥឡូវនេះការដូចថាសាកកម្លាំងគ្នាហាក់ដូចជាលេចឡើងមកវិញទៀតកាលពីឆ្នាំ2013ក៏មានការមើលទៅកម្លាំងរៀងខ្លួនសុទ្ធតែពុះកញ្ជ្រោលទាំងសងខាងបាទឥឡូវហោះមកឡើងជាថ្មីទៀតណាអញ្ចឹងតើនេះអាចជាយន្តការមួយមានន័យយ៉ាងម៉េចកម្លាំងនឹងបាទកម្លាំងដូចថាលោកសំរងស៊ីទៅក៏ប្រមូលកម្លាំងអីចង់មកអញ្ចឹងដូចថាមានកម្លាំងអីចឹងទៅបាទកម្លាំងកម្លាំងពលរដ្ឋឬក៏កម្លាំងនេះទទួលស្គាល់យកអត់ទេបើថាសំរងស៊ីមានកម្លាំងដែរអានឹងវាសមថាទប់ឬទៅទប់បាទបើអត់កម្លាំងសោះបាច់មានអីទៅទប់ធ្វើអីបាទឬក៏ទៅចាប់គាត់ធ្វើអីបាទចេះបាទដូចនេះគឺបើថាសន្មត់ថាអានេះលោកអសាមរងស៊ីគាត់មានកម្លាំងដែរបាទយ៉ារួចកម្លាំងនេះគឺប្រហែលជាកាមេរ៉ាថាប្រហែលជាចិត្តឆ្នាំ2013ហ្នឹងបាទចានេះបាទដូចនេះគឺថាកម្លាំងហើយកម្លាំងគឺវាមានដែរមិញនេះគឺដែរមិញនេះគឺដូចជាមានច្រកចេញមួយបាទពីព្រោះថាលោកឥឡូវនេះលោកសាមរងស៊ីកំពុងតែដើរគៀងកោនៅអន្តរជាតិមួយចំនួនហ្នឹងក៏ជាកម្លាំងមួយដែរគៀងកោកម្លាំងប្រជាពលរដ្ឋក៏ជាកម្លាំងមួយដែរបាទអញ្ចឹងទៅវាដូចថាចូលរុញច្រានគ្នាទៅវិញទៅមកចឹងខាងគណៈបកគ្រប់គ្រងប្រទេសក៏មានកម្លាំងនៅលើឆាកអន្តរជាតិដើរដូចថាធ្វើចលនាខាងការទូតខ្លាំងដែរទៅខាងលោកសំរងស៊ីក៏ធ្វើដែរហើយនៅផ្ទៃក្នុងក៏អញ្ចឹងដែរយើងមានតែថាបាទបើថាចង់ដោះស្រាយគឺថាវាមានស្រាប់បាទដែរហើយក៏ធ្លាប់បានប្រាប្រាស់ទៅទៀតបាទដូចជាសម្ដេចនាយកវាបានដែលអនុវត្តដែលនាយកបាយឆ្នះឆ្នះប្រកបដោយជោគជ័យតែទៅទៀតបាទនឹងបញ្ចប់សក្ដិបាទថាវឹកក៏នឹងគឺកំហែកក្រុមវាអត់មានកម្លាំងអីណាផងទៀតបាទណាហើយបញ្ចប់សក្ដិបាទអានេះគឺដំណោះស្រាយមួយដែរបាទយ៉ាវឹកដូចជាបកគោណាសម្ដេចនរោត្តមសេនុក៏លោកក៏បានដែលធ្វើជាអាជ្ញាកណ្ដាលបាទដោះស្រាយបញ្ហានឹងដែរគឺប្រមាណគ្រាឯនោះបាទចេះបាទអានេះក៏ជាទីហោមមួយដែរគឺបកគោណាសប្ដថ្ងៃក៏លោកបានធ្វើម្ដង2014នៅតាមចាំណាណាបាទដូចជាយើងមានយុទ្ធការក្នុងស្រុកបើថាមានកម្លាំងនេះគឺតទល់គ្នាម្ល៉េះហើយគឺថាទៅអាញាកដាលមកបាទហើយយើងមានស្រាប់តែអានេះគឺតំណស្រ័យក្នុងស្រុកបាទយើងមិនបាច់ទៅរកពឹងនរណាឯណាទេហើយអាចជាលើកអាចពង្រឹងដែរអាចយន្តការដោះស្រាយចំនួននោះណាថែមទៅទៀតផងបាទណាឬមួយគោលនយោបាយឈ្នះណាឬមួយក៏អន្តរាគមរបស់ប្រមាសាទរបស់យើងបាទចា៎លោកសុខអេសានមានខ្ញុំយល់ថាគណៈបព្វជិជនមានបទពិសោធន៍តាំងពីវប្បធម៌សន្តិនិរហូតដល់នយោបាយឈ្នះដែលយើងធានាបាននៅសន្តិភាពធានាបាននៅស្ថិរភាពបាទក៏ប៉ុន្តែគឺការឧទាហរណ៍កន្លងទៅតាំងពីជំនាន់សម័យសង្គ្រាមហើយសម័យដែលកំពុងតែអនុវត្តនិធិប្រជាតៃនេះសភាពការវាខុសគ្នាបាទពេលដែលប្រទេសមានសន្តិភាពគេយកច្បាប់មកអនុវត្តដើម្បីគ្រប់គ្រងសង្គមឲ្យមានស្ថិរភាពធានាបាននៅសន្តិភាព
ក៏ប៉ុន្តែបើឲ្យយកប្រទេសដែលមានសន្តិភាពកំពុងអនុវត្តច្បាប់ហើយយើងយកទៅមកដោះស្រាយអ្នកខុសនោះឲ្យទៅត្រូវឲ្យអ្នកត្រូវទៅស្មើគ្នាអាហ្នឹងវាអត់ត្រូវទេវាខុសបរិបទនៃសង្គមវាខុសដំណាក់កាលនៃសង្គមបាទហើយខ្ញុំយល់ថាពីឆ្នាំ2013ខ្ញុំយល់ថាប្រហែលជាកម្លាំងប្រហែលគ្នាខុសគ្នា300,000កម្លាំងរវាងគណៈបកប្រឆាំងជាមួយនឹងគណៈបកកាន់អំណាចក៏ប៉ុន្តែខុសគ្នាមកតម្លែងបានក្តីថាតម្លែងវិភាគតិចឬភាគច្រើនដែរបាទក្នុងរបបប្រជាធិបតេយ្យដែលយើងយកនៃប្រព័ន្ធបោះឆ្នោតជាប្រព័ន្ធសមមាត្រឥឡូវនេះគឺថាអា2013ដែលថាកលាណកោនោះវាលែងមានទៅហើយវាសបញ្ជាក់តួលេខច្បាស់ណាស់បើសិនណានៅកលាណកោនោះអ្នកបោះឆ្នោតឆ្នាំ2018វានៅសល់តែ 50% ទេវាមិនឡើងដល់ 83% ទេអាហ្នឹងវាត្រូវយល់ហើយឆ្លងកាត់នៅយុទ្ធនាការមរៀមដៃស្អាតហើយនឹងយុទ្ធនាការនៅផ្ទះឈ្នះឯងទៀតបើសិនណាជាប្រជាពលរដ្ឋជឿទៅតាមគណៈបកប្រឆាំងដែលឃោសនាថានៅផ្ទះឈ្នះឯងខ្ញុំយល់ថាប្រហែលជា50%-50%ដែលប្រជាជនដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតហើយទៅបោះឆ្នោតអាហ្នឹងមានបញ្ហាប៉ុណ្ណឹងក៏ប៉ុន្តែផ្ទុយទៅវិញគេផ្កើនឲ្យទៀតប្រជាពលរដ្ឋបាត់ជំនឿពីការឃោសនានៅផ្ទះឈ្នះឯងបានជាវាឡើងដល់ 83% អញ្ចឹងទេក្នុងបរិបទដែលប្រទេសកម្ពុជាកំពុងអនុវត្តរបបប្រជាធិបតេយ្យហើយនឹងផ្សារភ្ជាប់ទៅនឹងនីតិរដ្ឋនេះมันអាចយកការសម្របសម្រួលទៅលើករណីដែលជន់មកក្តាប់តូចអនុវត្តហួសបន្ទាត់ក្រហមនៃនីតិរដ្ឋបានទេអាហ្នឹងវាត្រូវឈប់និយាយពីព្រោះឥឡូវគាត់មកគាត់ថាមកដើម្បីផ្ដួលរំលំតើផ្ដួលរំលំនឹងវាផ្អែកលើគោលការណ៍អីថាយកមកស្ដារឬមកដណ្ដើមយកប្រទេសកម្ពុជាឲ្យប្រជាជនវិញសួរឥឡូវប្រទេសកម្ពុជានឹងជារបស់ណាណាដែលនៅ16លានអ្នកនៅក្នុងប្រទេសនេះអ្នកមកក្តាប់តូចមកដណ្ដើមយកប្រទេសកម្ពុជាទៅឲ្យបាក់ពួកខ្លួនឯងនេះតើគិតយ៉ាងម៉េចអាហ្នឹងมันអាចធូរអចុកដែរគាត់ថែមទៀតដែរបាទអញ្ចឹងបរិបទថាខុសគ្នាក៏ប៉ុន្តែកាលពីដែលអនុវត្តគោលនយោបាយឈ្នះឈ្នះណាណាបាទពួកខ្មែរក្រហមនឹងគឺតស៊ូអត់ដែលប្រដាប់អាវុធទៀតបាទហើយក៏ជាអត់ដែលបនបន្លាយពូសាសទៅទៀតបាទហើយមេនេះគេដាក់ទោសអត់ដែលបាត់អត់ដែលបន្លាយពូសាសទៀតបាទតែនឹងក្រោយទេក្រោយមកទេអេអេអេ2000ហើយទេបាទក៏ប៉ុន្តែយ៉ាងក៏ប៉ុន្តែយ៉ាងមិនក្រោយក៏អត់ដែលគឺអត់ដែលនីតិវិធីហ្នឹងគឺតាំងពីហ្នឹងមកគេណាយ៉ាណាអត់ដែលបើជាប់ពាក់ព័ន្ធហ្នឹងបាទអត់យកសំរងស៊ីមកក្រាបតូចបាទហើយគឺអាទូលបាទបាត់ល្មើសនោះណាវាអត់ទៅបន្លាយពូសាសនេះទេបាទគួរតែលើកលែងអញ្ចឹងទេអានេះគឺថាបើសិនមានកម្លាំងគឺអាចអាចជ្រះជ្រះដែរគឺថាចេះអាចជ្រះជ្រះមានគូភាគី2បាទព្រោះយើងទៅឲ្យដែរខ្មែរក្រហមជ្រះដែរនោះបាទព្រោះយកសំរងស៊ីគឺអាចខ្ញុំអត់ការពារទេបើនិយាយពីសំហេតុផលទេអវិស៊ីសវៈគ្នាណាបាទលោកបាទខ្ញុំយល់ពីបំណងរបស់លោកបណ្ឌិតហើយក៏យល់អំពីការលើកឡើងបញ្ជាក់ច្បាស់ច្បាស់របស់អាយឡង់ក៏បានដែរព្រោះតែគឺតែកៅដែរបាទខ្ញុំយល់ពីបាទខ្ញុំយល់ការជាក់ស្ដែងបាទបាទនោះបំណងមានន័យថាចេតនាល្អគឺលោកបណ្ឌិតមិនចង់ឃើញស្រុកយើងមានការបន្ទុះសារាយនេះដែលខ្ញុំចង់និយាយពីគោលបំណងបាទបាទគោលបំណងការលើកឡើងនេះគឺបងប្អូនប្រជាពលរដ្ឋយើងមើលទាំងអស់គ្នាអញ្ចឹងបើយុទ្ធសាស្ត្រនិងសារនយោបាយរបស់គណៈបព្វឆាំងលោកមានតែ
បហៈបហែលខ្លះដោយលោកបណ្ឌិតខ្ញុំគិតថាមិនដល់ឋានៈបិទទ្វារដោយខ្លួនឯងយ៉ាងនោះទេនេះជាការយល់ឃើញរបស់ខ្ញុំខ្ញុំមានសិទ្ធិក្នុងការយល់ឃើញក្នុងឋានៈខ្ញុំជាអ្នកនយោបាយមួយរូបផងដែរបាទអញ្ចឹងណាបើសារនយោបាយដូចអាយដាមសុខអេសានដាក់មកវ៉ាវចូលមកមកចាប់នាយករដ្ឋមន្ត្រីនៅក្នុងតំណែងសួរថាការពិតនៅឯណានឹងឯងគោលបំណងថាចង់មកដើម្បីរួមគ្នាម្ដាយម្ជើងកវេកកឆ្នាំផ្គុំគ្នាដើម្បីធ្វើម៉េចឲ្យសុខយើងបានសុខសន្តិភាពហើយខ្ញុំចង់ច្បាស់ណាគណៈបពុឆាំងថាគាត់ចង់មកនឹងធ្វើម៉េចកុំឲ្យបាត់ EBA ហើយរាជរដ្ឋាភិបាលក៏គ្មានចេតនាដើម្បីឲ្យបាត់ EBA ដែរក៏ប៉ុន្តែមានឆន្ទានុសិទ្ធិមួយថាត្រូវតែរក្សានៅអតបតីភាពរបស់ជាតិក្នុងឋានៈជានគរមួយទោះតូចទោះធំគឺអត្តសញ្ញាណជាតិមិនអាចឲ្យមានការដោះដូរចំពោះអតបតីភាពជាតិនេះជាការលើកឡើងថ្លៃក្នុងឋានៈជារដ្ឋាភិបាលនៅក្នុងតំណែងអញ្ចឹងតាំងពីហ្នឹងមួយអត់ចង់ឲ្យបាត់រដ្ឋាភិបាលប្រកាសណាគឺចង់ឲ្យជាតិដែលចម្រើនប៉ុណ្ណឹងចង់ឲ្យរឹតទៅចម្រើនទៅទៀតចង់ឲ្យតែសុខថែមទៅទៀតពួកក្នុងឋានៈជារដ្ឋាភិបាលដឹកនាំរាជរដ្ឋាភិបាលដោយគណៈបព្វជិជនដូច្នេះខ្ញុំគិតថាកន្លែងនោះជាចំណុចប្រសពមួយថានៅមជ្ឈិមម្នាក់មានគឺចង់បានរក្សាឲ្យកម្មកតកម្មការនីរក្សាបាននៅចំនួនបានខ្ពស់ខ្ពស់ដើម្បីជីវភាពបងប្អូនប្រជាពលរដ្ឋទាំងឯងដូច្នេះខ្ញុំគិតថាសារនយោបាយរបស់គណៈបព្វឆាំងបើសិនជាមានប្រហាក់ប្រហែលដោយលោកបណ្ឌិតខ្ញុំគិតថាប្រហែលជាមិនតឹងតឹងរហូតដល់ពេលនោះដែរនេះវាជាការចំណុចចាប់ដើមដូចខ្ញុំបញ្ជាក់អញ្ចឹងថាសម្តេចនាយករដ្ឋមន្ត្រីលោកធ្លាប់បានធ្វើថ្ងៃទី12ខែកក្កដា2013ចុះហត្ថលេខាលើកលែងស្នើទៅប្រកាសណាលើកលែងទោះថ្ងៃដែលប្របីដាររបស់លោកទទួលមរណភាពទៅទៀតនេះដែលខ្ញុំចង់ចាំខ្ញុំគិតថាសញ្ចេតនាក្នុងឋានៈជាខ្មែរគាត់ជាមេដឹកនាំផ្លែហើយខ្ញុំចង់ឃើញមួយទៀតថាធ្វើយ៉ាងម៉េចចង់ឲ្យគណៈបកប្រឆាំងរបស់ខ្មែរឲ្យទៅជាគណៈបកប្រឆាំងរបស់ពលរដ្ឋខ្មែរទាំងទូទៅហើយរដ្ឋាភិបាលក៏ជារដ្ឋាភិបាលរបស់ពលរដ្ឋខ្មែរទាំងអស់គ្នាពេលដែលយើងដឹកនាំរដ្ឋាភិបាលពេលនោះហើយដែលយើងរកសេចក្តីសុខជូនគ្នាទៅវិញទៅមកបាទលោកសុខអេសានក៏បានបញ្ជាក់បន្តិចដែរអនបាញ់មិញដូចថាមានបន្តិចប៉ុន្តែលោកមិនបានស៊ីជម្រៅគ្រាន់តែថាដូចថារឿងនយោបាយអាចនឹងត្រូវរើគ្នាឬក៏យ៉ាងណាអានគឺអាស្រ័យទៅលើក្រុមប្រឆាំងមិនលំអិតទៅយ៉ាងណាមិនលោកមិនបានបញ្ជាក់ឲ្យបានស៊ីជម្រៅប៉ុន្តែតើរឿងហ្នឹងថាស្រេចលើគណៈបកជំទាស់ហ្នឹងមានន័យយ៉ាងណាការដោះស្រាយអំពីរឿងបញ្ហាខ្ញុំយល់ថាដូចអាដាមណាន់ស៊ីបានលើកមិញអញ្ចឹងគឺថាមានការលើកឡើងទោះអានោះឲ្យជានយោបាយពង្រួបពង្រួមជាតិផងហើយជានយោបាយឆ្នះឆ្នះផងក៏ប៉ុន្តែពេលបានចូលស្រុកមកក៏អឺតកតោមអានៅវាយកតុយអាហ្នឹងវាជាបញ្ហាមួយខ្មែរយើងថាมันអាចទទួលបានទេចារិតរបៀបហ្នឹងមានន័យយ៉ាងម៉េចទៅធ្លាប់ជាពិសោធន៍យ៉ាងណាដល់ត្រូវសោយគូតណាដល់ត្រូវសោយគូតខ្មែរក៏ហោមមករហូតដល់ហូបបាយផ្ទះនាយករដ្ឋមន្ត្រីទៀតដែលប្រឆាំងគ្នាដាច់បាក់ដាច់កតុយរហូតដល់អាយុជីវិតគឺថានៅចូលបានក៏ប៉ុន្តែយើងឃើញថាចំពោះតន្ត្រិតសំរងស៊ីសួរថាតើមានចរិតដូចខ្មែរក្រហមទេវាជាងខ្មែរក្រហមទៅទៀតដែលมันអាចឲ្យអនុគ្រោះបានទេអានឹងបញ្ហាឥឡូវនេះយើងទៅចែកគ្នាតឹងតសៃកលោកបណ្ឌិតក៏តឹងខ្ញុំក៏តឹងដែរបាទអត់តឹងក៏តែខ្ញុំមើលឃើញតឹងក៏ប៉ុន្តែឥឡូវនេះខ្ញុំសូមជម្រាបជូនព័ត៌មានសាធារណជនជ្រាបដែរឥឡូវនេះក៏បាងកកថៃអែវេនេះគេប្រាប់ឲ្យអត់មានឈ្មោះសំរងស៊ីចូលអង្គុយលើកប៉ាល់ហោះមកទេឥឡូវកំពុងហោះមកហើយ
អត់មានឈ្មោះសមអង្ស៊ីនៅក្នុងកប៉ាល់ហោះហ្នឹងទេអញ្ចឹងបានសេចក្តីថាថ្ងៃស្អែកហ្នឹងថ្ងៃ8មកដល់បាងកកហ្នឹងវាអត់មានចូលគុកនៅបាងកកទេហើយក៏អត់មានផ្លូវដែលមកនៅភ្នំពេញថ្ងៃ9ដែរអាហ្នឹងគឺថាយើងប៉ុនឯករាជ្យជាតិហ្នឹងអាចទៅដំណើរការល្អស្រួលបួលអាហ្នឹងសូមជម្រាបជូនសាធារណជនប្រជាជនទូទាំងប្រទេសឲ្យលោកជ្រាបពីព្រោះនេះគឺថាព័ត៌មាននេះគឺថាមកហ្នឹងណែតាមដំណឹងពី Thai Airway មកតែអត់មានឈ្មោះសមរង្ស៊ីនៅក្នុងកប៉ាល់ហោះហ្នឹងទេបាទលោកជិះយន្តហោះអីផ្សេងក៏មិនដឹងដែរប្រហែលជាជិះលើស្លាបអីក៏មិនដឹងគឺអត់ចូលបញ្ជីគេណាអញ្ចឹងបានគេថាអត់មានឈ្មោះមកទេពីព្រោះខ្លាចដែរពីព្រោះគាត់បាននិយាយហើយហើយគាត់បោកប្រាប្រជាពលរដ្ឋទៅថាគាត់មិនមកអង្គគេចាប់គាត់ដាក់គុកដូចជាកម្មសខាឬមួយសម្លាប់គាត់ដូចកែមលៃទេគាត់និយាយតាំងពីដើមមកហើយអញ្ចឹងគឺថាខ្ញុំតាំងពីជួបលោកបណ្ឌិតលើកមុនមកគាត់ថាដាច់ខាតតែមនុស្សនឹងជាមនុស្សមហាកំសាក្នុងពេលដែលខ្លួនឯងអះអាងថាខ្លួនឯងនឹងសុខចិត្តបូជាអាយុជីវិតហើយជាពិសេសខែ11ឆ្នាំ2015យើងឃើញហើយវ៉ាលីថតហើយកាន់ប៉ាសពតកាន់អដែងបត់ដេញផាសឡើងកប៉ាល់ហោះឲ្យ5-10នាទីជិះកប៉ាល់ហោះទៅប៉ារីទៅវិញមិនមែនមកកម្ពុជាទេពីកូរ៉េខាងត្បូងណាយើងចាំមិនភ្លេចទេអ្នកណាក៏ខកចិត្តដែរឥឡូវក្មួយក្មួយអីហៃវ៉ាណាឬមួយក៏យឹមស៊ីណុនអីថាមកពីកូរ៉េនោះគឺថាមករងចាំទៅខ្ញុំថាដេករងចាំទៅហើយដល់ហើយទាំងអូនទាំងអែអត់លុយដោយសារអត់មានការងារធ្វើអាហ្នឹងមកទាំងអូនទាំងអែមករកនាយករដ្ឋមន្ត្រីគណៈបកប្រជាជនទៀតហើយអាហ្នឹងជាបញ្ហាមួយយើងយល់ថាយើងទៅចែកគ្នានេះគឺក៏តែចែកតាមការយល់ឃើញរបស់យើងម្នាក់ម្នាក់ទេក៏ប៉ុន្តែយើងមិនអាចដឹងចិត្តនៅក្នុងខួរក្បាលរបស់តន្តិតរត់ចោលស្រុកនេះទេក៏ប៉ុន្តែឥឡូវជាក់ស្ដែងហើយបើថាបាងកកអេវីថៃអេវីគេបានបញ្ជាក់ច្បាស់ហើយថាអត់មានឈ្មោះសមរង្ស៊ីនៅក្នុងកប៉ាល់ហោះគេទេណែឬមួយគេធាក់ទម្លាក់នៅកដាលសមុទ្រហ្នឹងបាទប៉ុន្តែអាចមានជើងយន្តហោះផ្សេងផ្សេងទៀតដែរបាទនៅពីបារាំងមកបាទក៏ប៉ុន្តែទោះយ៉ាងណាដោយសមត្ថកិច្ចគេត្រៀមលក្ខណៈបាទគេអត់ទទួលបាទមានសម្បត្តិហើយគេអាចតែមិនទទួលលោកចៅមានតែបញ្ជាពីតែរដ្ឋាភិបាលគេតែអានោះចឹងនេះមិនមែនបានមកទៅគុំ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 បាទយកគិតតែអារម្មណ៍យើងយកទៅវិនិច្ឆ័យបាទខ្ញុំសូមបញ្ជាក់ថាកន្លែងដែលលោកបណ្ឌិតមានសាសថាមានបញ្ជាពីរដ្ឋាភិបាលខ្ញុំថាមិនមែនជាការបញ្ជាជាការស្នើសុំក្នុងនាមរដ្ឋាភិបាលមួយទៅស្ថាប័នអាកាសចរវិលប្រទេសផ្សេងផ្សេងពួកយើងយើងមានសិទ្ធិស្នើសុំមិនមែនជាការបញ្ជាទេតាមខ្ញុំគាត់បញ្ជាពីបាទបញ្ជាច័ន្ទអូចាទៅបាទបាទនិយាយអត់ទៀតបាទអញ្ចឹងអានោះបោះថៃមានថាអាចចោលជាថាគប់គិតអីជាមួយជាដែរក្បោះជាទៀតទេបងអញ្ចឹងដូចជាគឺមានន័យថាបំរាមហើយអាហ្នឹងគឺយើងចង់ចង់អីវាមានន័យបំរាមហើយណាមិនអោយគេអត់ដឹកមកទេព្រោះប្រកាន់អត់ដឹកមកមានន័យថាដែលជួយតន្តិតតន្តិតគាត់ជានៅគេកំណៅពីរដ្ឋាភិបាលយើងហើយរដ្ឋាភិបាលគេនឹងអនុវត្តធម្មនុញ្ញអង្គការសហជាតិធម្មនុញ្ញអាស៊ាននឹងគេមិនលុបជាតិចេញចូលគេការផ្ទៃក្នុងអញ្ចឹងគេយកជុលប្រទេសនឹងប្រទេសនៅក្នុងសមាគមអាស៊ានគាត់គ្រាន់តែបើថានិយាយថាយើងសុំគេចាប់ឲ្យនឹងគឺថាតែបើសិនជានិយាយថាទេឲ្យមកចាប់មកគឺងាយស្រួលគឺវាមានបញ្ហាដូចឯដំណាន់ស៊ីលើកចឹងមកកាន់ប៉ាសពតខ្មែរអានឹងច្បាស់ 100% ក៏មិនតែពួកអននេះហ៊ានប្រហើនណាដោយសារកាន់ប៉ាសពតអាមេរិកប៉ាន់ប៉ាសពតប្រាំងខ្ញុំមិនច្បាស់ដែរទេអានឹងយើងតែយើងក៏អត់ច្បាស់ច្បាស់ដែរបាទខ្ញុំចង់សួរលោកសុខសាន្តតើបើទៅអនាគតគណៈបកស
ង្គ្រោះជាតិដែលធ្លាប់ថាមានអញ្ចឹងមកតើគណៈបកប្រជាជនកម្ពុជាដូចថាជាគណៈបកឈ្នះឆ្នោតច្រើនសម្លេងច្រើនទៅចុះហើយត្រូវការកម្លាំងដូចថាគណៈបកជំទាស់មួយដែលខ្លាំងទេនៅក្នុងពេលអនាគតទៅបាទអឺយើងមិនអាចកំណត់ថាឲ្យគណៈបកប្រឆាំងណាខ្លាំងគណៈបកប្រឆាំងណាខ្សោយឯវាអាស្រ័យទៅលើសមត្ថភាពរបស់គណៈបកនីមួយៗដែលមានសិទ្ធិនយោបាយពេញលេញស្របតាមខ្លឹមសាររដ្ឋធម្មនុញ្ញមិនមែនគណៈបកប្រឆាំងខ្លាំងនឹងគណៈបកប្រជាជនណាឲ្យខ្លាំងទេណែអាហ្នឹងយកច្បាស់ឲ្យប្រជាជនស្រួលស្ដាប់ហ្នឹងហើយវោវោថាអាហ្នឹងអាខ្សោយក៏ដោយសារគណៈបកប្រជាជនអាខ្លាំងក៏ដោយសារគណៈបកប្រជាជននេះមិនមែនទេអាស្រ័យទៅលើសកម្មភាពនយោបាយរបស់ខ្លួនជាមួយនឹងប្រជាជនតើមានប្រជាជនគ្រប់ត្រច្រើនឬតិចតែប៉ុណ្ណឹងឯងបាទខ្ញុំសូមបញ្ជាក់កន្លែងដែលលោកសុកកាមេរ៉ាលោកមានប្រសាសន៍ថាតើគណៈបកប្រជាជនចង់ឃើញមានគណៈបកប្រឆាំងអតីតគណៈបក្សសង្គ្រោះជាតិនៅពេលថ្ងៃអនាគតខ្ញុំយល់ឃើញថាយើងមើលគំរូគួរមើលគំរូផងដែរដោយដុកទ័រមហាធាពីដើមគាត់ជាប្រមុខនៃគណៈបក្សអ៊ំណូជានាយករដ្ឋមន្ត្រីតែក្រោយមកគាត់ចេញពីអ៊ំណូគាត់បើកគណៈបក្សខ្លួនគាត់តែមកដល់ពេលនេះគណៈបក្សរបស់គាត់បានដឹកនាំប្រទេសឡើងវិញគាត់មិនមែនថាត្រូវតែនៅក្នុងអ៊ំណូហើយបកបច្ចៈគ្នាទៀមទាអំណាចមេបៈនឹងដើម្បីឈានទៅដឹកនាំនគរទេនេះគួរយើងសិក្សាចំណុចនឹងផងដែរហើយរដ្ឋធម្មនុញ្ញច្បាប់គណៈបៈគឺអនុញ្ញាតឲ្យបងប្អូនយើងមានសិទ្ធិបើគណៈបៈដូច្នេះកម្លាំងបងប្អូនគណៈបៈសង្គ្រោះជាតិមួយចំនួននោះយើងកុំគិតថាអត់ពីយើងទៅបងប្អូនចំណងក្រោយមិនអាចដឹកនាំកើតនោះទេត្រូវធ្វើនយោបាយមួយបន្តវេនកុំឲ្យដាច់និរន្តរភាពទាំងគណៈបកប្រជាជនក៏មានយន្តការហើយគណៈបកសង្គ្រោះជាតិក៏ត្រូវតែមានយន្តការថាមិនមែនអត់ពួកបងបងលោកជាចាស់ទុំនោះទៅស្រាប់តែគណៈបកប្រជាជនអស់នោះទេបើសិនជាមានចេតនានិងសុចន្ទៈពិតប្រាកដដើម្បីឈានចូលទៅក្នុងការដណ្ដើមជ័យជំនះកាន់អំណាចដើម្បីបំរើប្រជាពលរដ្ឋនេះខ្ញុំយល់ថានៅមានឱកាសនៅឡើយទេព្រោះធនធាននៃគណៈបកសង្គ្រោះជាតិនៅមានបងប្អូនមួយចំនួនធំផងដែរដែលលោកមិនជាប់ពាក់ព័ន្ធចំពោះនឹងសាលក្រមរបស់តុលាការហេតុអីក៏យើងមិនយកប្រឡោះនឹងដើម្បីគិតខ្ញុំមិញបញ្ជាក់មិនទាន់ឲ្យចំបញ្ហាដែលលោកខេមរាចង់ដឹងណាអំពីវាសនារបស់គណៈបកដែលហៅថាសង្គ្រោះជាតិនោះវាអត់មានតទៅទៀតទេពីព្រោះមានដីកាសាលដីកាស្ថាពររបស់តុលាការកំពូលរួចហើយអញ្ចឹងខ្មោចវាងាប់រួចទៅហើយអត់មានសម័យថាសង្គ្រោះជាតិនឹងវារស់ឡើងវិញទេអត់មានទេអញ្ចឹងបានតែយើងប្រើអ្នកដែលតាំងខ្លួនឯងជាសង្គ្រោះជាតិខុសច្បាប់យើងមិនប្រើថាសង្គ្រោះជាតិទេយើងប្រើថាពួកឧទាមពាក្យឧទាមវាមានន័យរបស់វាត្រឹមត្រូវតាមគោលការណ៍ច្បាប់ពីព្រោះសង្គ្រោះជាតិឡើងមានហើយបាទក៏ប៉ុន្តែអត់សង្គ្រោះជាតិទៅវាមានគណៈបកប្រឆាំងដល់ទីទៀតនៅក្នុងសង្គមប្រជាធិបតេយ្យឥឡូវនេះមានជាង40គណៈបកប្រកួតប្រជែងជាមួយគ្នាដែលមានអធិភាពស្របតាមគោលការណ៍ច្បាប់គេមិនថាគណៈបកតូចគណៈបកធំឬខ្លាំងឬខ្សោយទេឲ្យតែមានចូលបញ្ជីផ្លូវការស្របទៅតាមគោលការណ៍ច្បាប់ស្ដីពីគណៈបកនយោបាយសុទ្ធតែជាគណៈបកស្មើភាពគ្នាទាំងអស់ប៉ុនគ្នាទាំងអស់ត្រង់ខ្លាំងត្រង់ខ្សោយអានឹងអាស្រ័យទៅលើសមត្ថភាពផ្ទាល់ខ្លួនរបស់គណៈបកនីមួយៗបាទអញ្ចឹងទេកុំព្រួយបារម្ភថាអត់គណៈបកសង្គ្រោះជាតិមួយទៅងាប់បាត់ទៅហើយវាអត់មានប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាមិនមែនទេប្រជាធិបតេយ្យពហុបកនៅកម្ពុជានៅតែមានអញ្ចឹងបាទលោកបណ្ឌិតឡើងហើយតើលោកមានអ្វីដែលចង់
បង្ហាញអំពីរឿងនេះបាទតាំងពីកិច្ចប្រជុំរឿងទីក្រុងប៉ារីសមកហើយនឹងមកដល់សម័យបច្ចុប្បន្នឥឡូវចេះនិយាយត្រង់ទៅមកទេឥឡូវថាប្រព័ន្ធគ្រប់គ្រងរដ្ឋដែលប្រទេសកម្ពុជាណាម៉ោងនេះណាបាក់ហើយនឹងរដ្ឋតែមួយឥឡូវណាយើងចង់ចង់អីឃើញចិត្តហើយការចាក់ត្រៃតើវាមានបញ្ហាយ៉ាងម៉េចដល់ពេលអញ្ចឹងតើវាមានអស់ប្រជាធិបតេយ្យណាប្រជាធិបតេយ្យទៅអារដ្ឋនឹងអត់ផ្សេងទៅបាក់នឹងអត់ផ្សេងទៅបាទហើយគឺដែលបាក់ណាដែលឆ្នះឆ្នោតមកធ្វើអត់ដែលដឹកនាំរដ្ឋប្រប្រាស់ស្ថាប័នរដ្ឋអនុវត្តណារដ្ឋធម្មនុញ្ញហើយច្បាប់ពាណិជ្ជទៀតទៅបាទឥឡូវនេះគឺតែមួយអញ្ចឹងទៅមកទៅបាទខ្ញុំសូមនិយាយតិចបាទនិយាយបាទយល់បងខ្ញុំទីមួយច្បាប់ដោយឯកឧត្តមសុខឯសានបានលើកហើយថាគណៈបកសង្គ្រោះជាតិសាលក្រមតុលាការកំពូលនោះបានបញ្ចប់អញ្ចឹងការទៀមទានេះគឺមិនអាចទេហើយយើងមើលចិត្តខាងយើងគណៈបករបស់លោកថាក់ស៊ីនបាទដូចគ្នាគេលេងហ្នឹងប៉ុន្តែលេងមួយគេតង្កើតបាក់ថ្មីមួយដូចតែដំណាំស៊ីលើកឡើងចឹងអញ្ចឹងវាខុសស្អីអាទីលេងហ្នឹងច្បាប់វាទៅចឹងដាក់ឈ្មោះអីដាក់ទៅអញ្ចឹងលោកក៏ចង់ជំរុញថាគណៈបកអតីតគណៈបកសង្គ្រោះជាតិសមាជិកនឹងត្រូវបង្កើតគណៈបកថ្មីមានន័យចឹងខ្ញុំស្ដាប់ប្រសាសន៍សម្ដេចតេជោតាំងពីដំបូងភ្លាមតែគាត់មានប្រសាសន៍ដូចថាគ្រប់ត្រួតឲ្យមានការបើកគណៈបកថ្មីឲ្យនេះខ្ញុំយល់ទៅណាស់ប្រុសគណៈបកនៅសុកថៃរបស់លោកថាក់ស៊ីនហ្នឹងមិនមែនម្ដងទេពីរបីដងហ្នឹងបាទពីរបីដងអញ្ចឹងបើយើងទៅនោះដេកចាំតាទៀមទាយកសង្គ្រោះជាតិសង្គ្រោះជាតិទៀមទាឲ្យងប់ទាំងខ្លួនក៏អត់បានទេព្រោះច្បាប់មិនអាចទេណាបើគាត់បកថ្មីមកចុះនេះនៅមានទៅនោះមួយរឿងអាដែរបាទជឿជឿចប់នោះមួយពីរខ្ញុំក៏ធ្វើការសង្កេតចាប់អារម្មណ៍នៅខាងភូមិដែរអានោះទូចទូចទេនៅមូលដ្ឋានទេនៅពេលដែលរវាងយោធាហើយនឹងគណៈបករបស់លោកស្រីអង្សានសុជីគេពីដំបូងនោះក៏ទុះប្រត្រាស់គ្នាចឹងដល់ក្រោយមកគេអាចនឹងធ្វើការមួយគ្នាបានខាងអ្នកដឹកនាំបកនៅមូលដ្ឋានហ្នឹងមានបកឃុំបកភូមិហ្នឹងអ្នកណាដែលជំហរគុំគូនគ្នាបន្ទុះប្រត្រាស់គ្នាខ្លាំងហ្នឹងគេឲ្យមកធ្វើទីប្រឹក្សាបាទគេយកអ្នកដែលធ្វើការជាមួយគ្នាបានគេយកមកធ្វើដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខហើយដល់ពេលបោះឆ្នោតទៅខ្ញុំសួរមិត្តភក្តិខ្ញុំដែលទៅដេកមើលបោះឆ្នោតនៅភូមិខ្ញុំសួរថាមានគម្រោងមហេមិតអីទេអត់មានទេណាអត់មានទេណាពីអាស្អីដែលថាយើងមើលទៅឃើញបើយ៉ាប់ពេកដល់តែពេលគេយល់គ្នាទៅគេទៅជែកគ្នាអញ្ចឹងទៅអញ្ចឹងអញ្ចឹងបើខ្ញុំមើលចរិតអ្នកដឹកនាំខ្លះនៅក្នុងក្របអតិក្រជាតិនឹងទោះបីធ្វើយ៉ាងម៉េចក៏អាចរឹកនៅអត់ដូរនេះនៅតែអញ្ចឹងវាអត់ឈប់ទេបញ្ហាហ្នឹងវានៅតែរហូតអញ្ចឹងឯងវាអត់ចប់បាទប៉ុន្តែមើលទៅប្រជាជនគ្រប់គ្រងច្រើនក៏ពេលបោះឆ្នោតឆ្នាំ2013អីតើមើលទៅហេតុអ្វីបានជាខ្ញុំយល់បញ្ហាចំណុចទាំងនោះដូចខ្ញុំធ្លាប់បានលើកហើយថាបញ្ហាចំណុចដែលគណៈបកប្រឆាំងសំស៊ីធ្វើនោះខ្ញុំមានតាមដានទេខ្ញុំតាមដានទេខ្ញុំប្រើភាសាមាត់ថាយកខ្មោចធ្វើនយោបាយខ្ញុំចង់និយាយភាសាហ្នឹងក
ឹកទៅបំបាស់អំបិលយកមីក្រូទៅញែកនៅផ្លូវវែងស្រេងឲ្យកម្មកតចេញមកតតាំងដល់អារាប់រយរាប់ពាន់នាក់ទៅដល់អាសមត្ថកិច្ច14 5នាក់គេត្រូវការពារខ្លួនអីមួយដល់មានគ្រោះថ្នាក់មកអត់ទូខុសត្រូវទេបាទអត់ទូខុសត្រូវទេអញ្ចឹងក៏ទៅធ្វើអំបាស់បោឲ្យឃើញមនុស្សច្រើនមកហើយអឺទៅមកសុខហួរទេរឿងអីដែលគាត់ជាតំណាងរាស្ត្រគាត់ទំពាវនេះឲ្យគេមកនេះបើថាកម្មកោលោកចង់ធ្វើបាតកម្មដោយសំប្រាក់ឡើងប្រាក់ខែអីរឿងរបស់គាត់ដែលគាត់ត្រូវធ្វើទៅយើងទំតំណាងរាស្ត្រយើងទំពាវនេះដាក់មីក្រូលើកឡើងលើតបឡាននោះស្រែកឲ្យគេចាញ់មកធ្វើបាតកម្មប្រឆាំងអីចេះចានោះវាខុសហ៎បាទអរគុណលោកអ្នកបញ្ជាក់ប្រហែលលោកសៃមូសុខហួរគាត់មានផែនការជាក់ស្ដែងយ៉ាងណាមិនដឹងទេបាទលោកលោកឡាំឲ្យមានអ្វីចង់បន្ថែមព្រោះលោកចង់បញ្ជាក់ទេដែលបើកាលណាយើងនិយាយពីប្រជាធិបតេយ្យបាទហើយនឹងក៏ដែរវាអាស្រ័យនឹងក៏ដែរមួយនេះគឺសំខាន់គឺក៏ដែរការបោះឆ្នោតបាទហើយយើងគួរដកហូតមេរៀនបាទ2014ចរចាគ្នាទៅយើងក៏ដែរបង្កើតដែរគោជោបបានល្អប្រសើរណាស់ហើយជាលើកទី1គោជោបមានការគាំទ្រពីគ្រប់មជ្ឈដ្ឋានដោយសារអីគឺដែរមួយគឺអានេះសមាជិកនោះគឺអត់ចូលគណៈបកបាទឯករាជ្យហើយមិនមែនតែមែនជាបកជនទៅទៀតគឺឈប់ក្រោយពេលដែលអស់អាណត្តិឬក៏លាឈប់នឹង2ឆ្នាំក៏អត់ចូលគណៈបកនយោបាយបានដែរអានេះណាដល់យើងរៀបចំបានត្រូវទៅសមាជិកត្រូវទៅណាគឺធ្វើការបានល្អហើយចាប់ផ្ដើមឡើងគឺណោះដែរគេជួយមកណាខាងបច្ចេកទេសខាងឯជប៉ុនខាងអីគេជួយប៉ុណ្ណោះហើយរបស់ចោលជាក់ស្ដែងទៅលទ្ធផលគឺអត់មានផលរំខានទេអត់មានតវ៉ាទេបាទចាវិញអត់ដល់ក្រោយមករំលាយតែសង្គ្រោះទៅនឹងវាច្បោចច្បល់ទៀតទៅអាកោចូលបងនឹងបាទចាដល់ហើយវាបាត់បង់នៅរកាទុកចិត្តថែមទៅទៀតទៅបាទចាដូច្នេះគឺថារឿងដើមមួយយើងគួរដកហូតមេរៀនបាទអាចខ្ញុំនិយាយនេះដកហូបមេរៀនទេហើយខ្ញុំមានមោទនភាពក៏ពីកោចុបមានដំណើរការស្រួលណាខ្ញុំថាអូជាលើកទី1ស្ថាប័នខ្មែរគឺអាចមានដំណើរការល្អមានការទទួលចិត្តពីប្រជាប្រដ្ឋទាំងអស់បាទនេះអត់មានអាណាតបាអីទេបាទចេះបាទហ្នឹងគឺសំខាន់ណាស់ហើយខ្ញុំថាគួរនេះយកជាគំរូថែមទៅទៀតដល់ឆ្នាំ2022 23អញ្ចឹងគេថាបាទអាហ្នឹងយកហ្នឹងអ្វីដែលយើងធ្វើបានល្អហើយយើងធ្វើទៀតបាទចេះគឺកាត់ដល់ល្អថែមទៀតបង្រឹងតាមទៅទៀតចេះបាទសុំចេញលោកសាសុំបំភ្លឺមតិរបស់លោកបណ្ឌិតមងឡៅមង្ហៃខ្ញុំឯកភាពតាមមតិរបស់លោកឡៅមង្ហៃដែលនិយាយថាកោចោបវាមានគុណភាពបាទចាប់តាំងពីឆ្នាំ2014មកពួកខ្ញុំជាអ្នកគណៈកម្មការចូលរួមតិចគ្នារាប់ខែសុំសរសើរបាទបាទដល់បោះឆ្នោតឆ្នាំ2017ក៏យើងទទួលយកមូលហេតុឯងបានឆ្នាំ2018យើងទទួលយកបានកោយោបនៅតដែលបាទអាហ្នឹងគុណភាពវាទៅណាគុណតែលៀលែងរងឈុនមួយគាត់លៀលែងសួរតាណាមានសិទ្ធិដើម្បីប្រឋានឯងមិនត្រូវលៀលែងពីព្រោះសិទ្ធិនយោបាយរបស់សមាជិកកោយោបគេលៀលែងបានហើយនីតិវិធីនៃការអនុម័តបោះឆ្នោតដោយរដ្ឋាភិបាលជ្រើសរើសសមាជិកចូលរួម
សូមចូលបំពេញបន្ថែមអានឹងក៏មានតើត្រូវនឹងទីទីទីច្បាប់ដូច្នេះវាអត់មានខុសទេក៏យោបល់នៅទៅនីយគុណភាពដដែលទេក៏ប៉ុន្តែអ្នកនយោបាយដែលមានលក្ខណៈលំអៀងនោះស្រ័យតាក៏យោបល់លែងឯករាជ្យទៅវិញមកបសមត្ថភាពនៅដដែលនីតិវិធីច្បាប់នៅដដែលរហូតដល់បញ្ចូលអង្គការចាត់តាំងក៏យោបល់នឹងជាអង្គការចាត់តាំងធម្មនុញ្ញទៅទៀតមានចែងនៅក្នុងជំពូកមួយដោយឡែកសម្រាប់តាក៏យោបល់ទេបាទពីព្រោះខ្ញុំមិនមែនជាប្រធានទេកាលនោះអាយដាមអូប៉ានយោរ៉មត្រៃប៊ិនឈិនគាត់ជាប្រធានពពាក្សាជាមួយភិក្ខុគណៈបកសង្គ្រោះជាតិហ្នឹងគឺថាដើម្បីរៀបចំសមាជិកកោចោបហ្នឹងហើយខ្ញុំក៏បានចូលរួមក្នុងជាសមាជិកហើយបន្ទាប់មកក៏បានលើកដៃអនុម័តច្បាប់និយាយអំពីការរៀបចំនិងការប្រព្រឹត្តទៅរបស់កោចោបអញ្ចឹងសមាជិកអត់មានបាត់ទៅណាទេក៏ប៉ុន្តែមិនមែនមានន័យថាមួយលាលែងហើយក៏ចូលបននោះវាត្រូវអលុំឬមួយក៏មិនឯករាជ្យទេវាអង្គការចាត់តាំងមួយមិនអាចរណោមបុគ្គលម្នាក់បានទេអានឹងសូមជម្រាបជូនអញ្ចឹងហើយមួយទៀតខ្ញុំក៏សូមបកស្រាយបំភ្លឺចំពោះមតិលោកបណ្ឌិតលើកឡើងក្នុងនីតិកាលទី6រដ្ឋធម្មនុញ្ញនេះឆន្ទៈប្រជាពលរដ្ឋបោះឆ្នោតយើងមិនអាចបខំថាប្រជាពលរដ្ឋត្រូវបោះឆ្នោតឲ្យគណៈបកប្រជាជនប្រមាណភាគរយគណៈបកខនេះប្រមាណភាគរយគណៈបកកោប្រមាណភាគរយទេវាជាការសំដែងឆន្ទៈដោយសម្ងាត់ដោយសេរីរបស់ប្រជាពលរដ្ឋទៅបោះឆ្នោតភ្លុកទឹកភ្លុកដីមានរបៀបរៀបរយមានសន្តិសុខសวัสดิភាពអត់មានស្លាប់ម្នាក់អត់មានរបួសម្នាក់សោះចេញលទ្ធផលមកគណៈបកប្រជាជនឈ្នះ 100% អានឹងតើយើងបន្ទោសអ្នកណាបន្ទោសគណៈបកប្រជាជនឬមួយក៏បន្ទោសប្រជាជនបើបន្ទោសប្រជាជនរំលោភឆន្ទៈប្រជាជនបើបន្ទោសគណៈបកប្រជាជនដែលជាអ្នកលេងកីឡាករដែរនេះទៅធ្វើម៉េចទៅបន្ទោសគ្នាកើតពីព្រោះចាំទទួលលទ្ធផលតាគណៈបកប្រជាជនមិនកំណត់ថាខ្ញុំត្រូវយក125អ្នកឯងត្រូវយក0នេះអត់ទេអត់មានកំណត់យ៉ាងនេះពីព្រោះការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ហើយអ្នកដែលចាញ់ឆ្នោតមិនទទួលស្គាល់អាហ្នឹងហើយវាទៅជាបន្ទោសថាគេហៅថាសភាឯកបករដ្ឋាភិបាលឯកបករដ្ឋាភិបាលតែគណៈបកណាឈ្នះឆ្នោតគេតែងតាំងសមាជិកមន្ត្រីរបស់គេនឹងហើយគេមិនដែលយកគណៈបកចាញ់ឆ្នោតមកតែងតាំងទេយ៉ាងច្រើនគេឲ្យត្រឹមទីប្រឹក្សាហ្នឹងមកគណៈបកប្រកួតប្រជែងហ្នឹងនិយាយត្រង់និយាយការពិតវាអញ្ចឹងហើយប្រទេសណាដូចប្រទេសណាអញ្ចឹងប្រទេសអាមេរិកមិនដែលទៅយកគណៈបកប្រជាធិបតេយ្យដែលចាញ់ឆ្នោតនេះយកមកតែងតាំងមន្ត្រីធំធំឲ្យច្រើនទៅអត់ទេអត់មានទេបាទសូមអរគុណបាទជើងសូមជួយលោកនាយកឲ្យចឹងបាទជាបាទសូមធ្វើកាត់សម្គាល់ចំពោះការលើកឡើងរបស់លោកបណ្ឌិតថាបច្ចុប្បន្នហ្នឹងគឺថាយើងមើលឃើញអញ្ចឹងថាគណៈបកប្រជាជនលោកដឹកនាំរដ្ឋាភិបាលតែគណៈបកប្រជាជនឲ្យក្របខណ្ឌបកក៏ដូចគ្នាដែរហើយនេះជាការពិតអញ្ចឹងក៏ប៉ុន្តែយន្តការមុននឹងឈានចូលមកដឹកនាំគណៈបកគឺវាមានការបោះឆ្នោតឆ្នាំ2018ដែរដូច្នេះប្រជាធិបតេយ្យមិនមែនមានន័យថាប្រជាធិបតេយ្យអត់បាននិយាយសេរីពហុបកលក្ខិកណាបកណាដែលត្រូវបានការទទួលគ្រប់គ្រងពីប្រជាពលរដ្ឋដែលមានសម្លេងគ្រប់គ្រាន់ឈានទៅអង្គុយយកអាសនៈនៅក្នុងរដ្ឋសភាអាហ្នឹងបានន័យថាសេរីពហុបកក៏ប៉ុន្តែមុននឹងសេរីពហុបកនឹងក៏ពិតមែនក៏មានការប្រកួតប្រជែងដែរអញ្ចឹងយើងមិនអាចធ្វើការសន្និដ្ឋានថាគណៈបកណាដែលឈ្នះម្នាក់ឯងមិនមែនជាគណៈបកដែលកើតចេញពីការ
ពហុបៈរបស់បៈទេពួកពហុបៈវាកើតចេញពីការបៈជាច្រើនចូលរួមការបោះឆ្នោតតែការសម្រេចចិត្តរបស់ប្រជាពលរដ្ឋនេះជាការសម្រេចចិត្តរបស់ប្រជាពលរដ្ឋដូច្នេះជាង20គណៈបៈរបស់ខ្ញុំមិនច្រឡំទេឯដំយកបុនឆៃក៏នៅក្នុងការប្រកួតប្រជែងនឹងដែរក៏ប៉ុន្តែនេះជាការផ្ដោតសេចក្តីទុកចិត្តហើយអកុសលដែលគណៈបកសង្គ្រោះជាតិលោកអត់បានចូលរួមក្នុងការបោះឆ្នោតដោយសារមានការរំលាយគណៈបកសង្គ្រោះជាតិខ្ញុំយល់ឃើញថានេះជាដើមចំកើតមកពីអ្វីបើយើងសិក្សាពីដើមចំគឺកើតឡើងពីសារនយោបាយរបស់មេដឹកនាំគណៈបកដែលចេញអំពីការរំភើបពេកដែលបាន55កៅអីនោះទៅថ្លែងនៅអូស្ត្រាលីគាត់រំភើបជាការធម្មតាការជោគជ័យរបស់ផងគាត់ក៏ប៉ុន្តែជាការជ្រុលជ្រោះនៅសារនយោបាយដែលសារនយោបាយដែលជ្រុលជ្រោះនោះហើយដែលជាដើមចំធ្វើឲ្យប្រតិកម្មកលាគ្មានដល់មានការបដិងផ្ដល់សូមអរគុណដល់ការរំលឹកដល់តឡាការគ្រូបណ្ឌិតឡាមហើយបាទមានមិញហ្នឹងគឺអត់ដែរតឡាការអត់ទាន់បានបញ្ជាក់ថាណាកម្មសុខាហ្នឹងអត់បានសម្រេចនៅឡើយទេថាកម្មសុខាហ្នឹងគឺបានប្រព្រឹត្តបទល្មើសគប់គិតណាជាមួយបរទេសនៅឡើយទេណាបាទហើយតើតឡាការកពូលក៏បានរៀបរាប់អត់ដែរជាមូលហេតុមួយដើម្បីរំលាយអត់ដែរគណៈបកដែលមិនទាន់ច្បាស់ផងទៅណាបាទអាហ្នឹងផ្លូវច្បាប់ណាបើខុសទៅហ្នឹងមួយទៅណាក៏អយុត្តិធម៌បាទព្រោះណាយោអានឹងជាមូលហេតុមួយធំហើយទៅមើលអាដែលសាលដីការបស់តឡាការកពូលប្រហែលជាមិនតិចជាពាក់កណ្ដាលទេដែលរៀបរាប់ពីអានឹងតែទុកកំហុសរបស់អាដែលចោលប្រកាន់ទៅលើអាដែលកម្មសុខាហ្នឹងការសុខាមិនទាន់បានកាត់ទោសមកទល់ឥឡូវទេហើយគឺតឡាការកពូលហ្នឹងយោអានឹងជាថាមានទោសហើយណាគឺគាត់បានប្រព្រឹត្តយ៉ាងណាបានយកអានឹងយកទៅរំលាយមូលហេតុនេះយកទៅរំលាយណាអានឹងផ្លូវច្បាប់អញ្ចឹងណាបាទហើយរឿងបោះឆ្នោតនេះវាបញ្ហាធំណាហើយដែលលទ្ធផលនៃការបោះឆ្នោតនេះគេថាអត់មាននិច្ចានុគោលភាពហើយគេអត់ទទួលស្គាល់ហើយក៏ជាប់ពាក់ព័ន្ធនឹងអាដែរនោះការទៀមទារបស់ EU នោះបាទថាបានរលូបឬអាដែរការគូការសិទ្ធិមនុស្សដែលជាប់នឹងអាដែរការផ្ដល់ EBA បាទឲ្យមកប្រទេសកម្ពុជាហ្នឹងបាទអានឹងពាក់ព័ន្ធគ្នាអញ្ចឹងណាបាទអញ្ចឹងហើយបានគេសុំណាថាឲ្យដែរលើកលែងដោះលែងកម្មសុខាណាហើយដែរឲ្យដែរគណៈបកសង្គ្រោះកាត់កាត់ឡើងវិញឲ្យដែរបានដែរអន្តរណៈដឹកនាំ18នេះមានសិទ្ធិនយោបាយយ៉ាងណាទេណាអាហ្នឹងចឹងវាពាក់ព័ន្ធមកចឹងណាបាទអរំលាយនឹងហើយដែលអរំលាយបាក់នឹងហើយហើយអរំលាយនេះបើតាមផ្លូវច្បាប់ដែលខ្ញុំដឹងនឹងគឺថាវាអត់ស្របច្បាប់បាទចាហើយអត់យុត្តិធម៌បាទហើយយើងនិយាយម្ដងហើយពីរឿងអាដែរយកអាសនៈទៅចែកបាទដោយចែកនឹងគឺដែលក្នុងសភាគឺតំណាងរាស្ត្រត្រូវណាជ្រើសតាំងតាមការបោះឆ្នោតណាបាទរួចដែរដែល55កៅអីហ្នឹងតែឲ្យទៅអ្នកដតទេទៀតអ្នកដតទេទៀតនេះអត់បានបោះឆ្នោតទេអានេះវាខុសរដ្ឋធម្មនុញ្ញតែម្ដងទៅចេះអញ្ចឹងហើយបានជាវាមានបញ្ហារឿងអាច្បាប់ដែរវិសោធនកម្មអីដែលដោយដែរសភាដែលវាតាមពិតទៅគឺវាអត់ស្របច្បាប់ទេព្រោះ55កៅអីហ្នឹងគឺវាយកទៅចែកទៅវាអត់ស្របរដ្ឋធម្មនុញ្ញបាទ
បាទសូមអរគុណលោកសាសនអាយ៉ៃឆ្លើយឆ្លងជាមួយមិនបាទទី1ចំពោះអតីតបពប្រឆាំងហ្នឹងគឺថាសង្ឃឹមថារស់ឡើងវិញវាអត់រស់ទេក៏ប៉ុន្តែសិទ្ធិនយោបាយរបស់អ្នក118ត្រូវបានច្បាប់បង្កើតឡើងដើម្បីផ្ដល់នីតិសម្បទានយោបាយរួចហើយក៏ប៉ុន្តែអ្នកឯងមានសម្បទានយោបាយឬអត់វាអាស្រ័យទៅលើផ្ទាល់ខ្លួនដែលព្រមអនុវត្តតាមនីតិវិធីរបស់ច្បាប់កំណត់ឬអត់ដូច5អ្នកដែលគេចេញមកគេអនុវត្តតាមនីតិវិធីរបស់ច្បាប់កំណត់ហើយឥឡូវគេកំពុងធ្វើនយោបាយធម្មតាថាគេមានបិទសិទ្ធិឯណាដល់អ្នកនៅសល់110ប្រហែលអ្នកហ្នឹងដែលមិនព្រមធ្វើតាមគោលការណ៍ច្បាប់ដែលកំណត់ផ្ដល់នីតិសម្បទាឲ្យអាហ្នឹងជារឿងផ្ទាល់ខ្លួននេះកុំបន្ទោសច្បាប់កុំបន្ទោសគណៈបកកណ្ដាលអំណាចវាអត់ទេបាទទី2ចំពោះគណៈបកប្រឆាំងពេលណាដែលអ្នកនយោបាយចាស់ក៏ដោយអ្នកនយោបាយថ្មីក៏ដោយអ្នកនយោបាយចាស់ដែលមាននីតិសម្បទានយោបាយអ្នកឯងបង្កើតគណៈបកនយោបាយប្រមាណក៏បានដែរឲ្យតែធ្វើត្រឹមត្រូវទៅតាមកត់លក្ខខណ្ឌដែលកំណត់ដោយច្បាប់ស្ដីពីគណៈបកនយោបាយអាហ្នឹងអត់មានហាមឃាត់ទេអញ្ចឹងគឺថាកម្ពុជានៅតែបុព្វបកតដែរទី3ចំណុចដែលលោកបណ្ឌិតថាការយកទៅបែងចែកអាសនៈរដ្ឋាភិបាលបែងចែកអាសនៈក្រមប្រសាឃុំសង្កាត់ទៅវាខុសច្បាប់ទី1ច្បាប់ដែលធ្វើបែងចែកនឹងច្បាប់ត្រូវមានការសន្និដ្ឋានវាយតម្លៃពីក្រមសាធម្មនុញ្ញហើយមានប្រថាប់ត្រាដោយពរិជ្ជក្រមរបស់ព្រះមហាក្សត្រដូច្នេះហើយអត់មាននរណាថាបានថាវាខុសច្បាប់ខុសរដ្ឋធម្មនុញ្ញអត់ទេតែអញ្ចឹងលោកបណ្ឌិតខ្ញុំមិនហាមឃាត់គាត់ទេគាត់ថាជាការយល់ឃើញរបស់គាត់ក៏ប៉ុន្តែក្នុងរដ្ឋធម្មនុញ្ញចែកមកតែចែកពីព្រោះតើខ្ញុំនិយាយអស់សិនលោកបណ្ឌិតការបោះឆ្នោតការបោះឆ្នោតអនុវត្តទៅតាមប្រព័ន្ធសមមាត្រពេលណាតំណាងរាស្ត្រណាម្នាក់ចេញពីគណៈបកអន្តើគឺថាតួនាទីតំណាងរាស្ត្រវាត្រូវបាត់ឯងដោយស្វ័យប្រវត្តិឥឡូវគណៈបកត្រូវបាត់ហើយអាតួនាទីតំណាងរាស្ត្រវាត្រូវបាត់ហើយតួនាទីតំណាងរាស្ត្រដែលសម្ដែងឆន្ទៈដោយប្រជាពលរដ្ឋហើយវាត្រូវបែងចែកឲ្យគណៈបកផ្សេងដែលបានប្រគល់ប្រជែងក្នុងការបោះឆ្នោតអាហ្នឹងគណៈបកច្បាប់គណៈបកនយោបាយដែលមានបែងចែកអាសនៈនឹងនិយាយច្បាស់ថ្មងខ្ញុំក៏អ្នកលើកដៃអនុម័តច្បាប់នឹងដែរបាទលោកសុខអេសានលើយើងដល់ទីបញ្ចប់ដែរព្រោះខ្ញុំសូមបញ្ចប់កិច្ចសន្ទនាដោយសារថាយើងអស់ពេលប៉ុន្តែនៅនាទីចុងក្រោយចង់ឲ្យលោកបញ្ជាក់ពីថ្ងៃបុណ្យឯករាជ្យជាតិនៅថ្ងៃ9វិច្ឆិកានេះហើយនឹងការវិលត្រឡប់របស់លោកសំរងស៊ីនេះមានបញ្ហាវឹកវរខ្លះតើជំរាបយ៉ាងម៉េចទៅដល់ប្រជាពលរដ្ឋនៅមុនបុណ្យអំទូកអំបុកសម្ពះតែហ្នឹងបាទដោយលោកខេមរាបានលើកឡើងមិញហ្នឹងគឺថាឥឡូវនេះគឺថាតំណែងព័ត៌មានមកកប៉ាល់ហោះ Thai Airways ចេញពីប៉ារីសមកហើយអត់មានឈ្មោះសំរងស៊ីនៅក្នុងកប៉ាល់ហោះនេះទេហើយក្រោយពេលដែលកប៉ាល់ហោះចេញមកបាងកកហើយនេះសំរងស៊ីបានធ្វើសន្និសីទកសែត1ហើយវាច្បូកច្បល់នៅក្នុងតារាងកប៉ាល់ហោះសាដឺហ្គោលនៅប៉ារីសនោះគឺត្រូវបលិសដេញចេញទៅទៀតឥឡូវចេញផុតពីតារាងកប៉ាល់ហោះសាដឺហ្គោលរួចហើយអញ្ចឹងបានក្តីថាការប្រកាសចូលស្រុករបស់តន្តិតសំរងស៊ីវាគ្រាន់តែជាអបាយកលបោកប្រឆោតអ្នកដែលគ្រប់គ្រងទេហើយបើថានៅមិនភ្ញាក់រលឹកទៀតសូមឲ្យបងប្អូនបន្តគ្រប់គ្រងទៀតអានឹងជាសិទ្ធិរបស់បងប្អូនក៏ប៉ុន្តែនៅក្នុងប្រទេសដែលឈ្មោះតរកខានស្អែកនេះដល់ថ្ងៃបុណ្យឯករាជ្យហើយគឺថាប្រជាពលរដ្ឋទូទាំងប្រទេសកំពុងសប្បាយរីករាយអបអរសាទរហើយរំលឹកគុណដល់ព្រះរាជបូជនីយកិច្ចរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលលោកបានពលីប្រជញ្ញព្រះអង្គដើម្បីនឹងបានទាមទារឯករាជ្យពេញបរិបូរណ៍ជូនជាតិមាតុភូមិនេះហើយទុកជាកេរដំណែលដល់កូនចៅចៅទួតរបស់ព្រះអង្គជំនាន់ក្រោយ
ទន្ទឹមនឹងបនឯករាជ្យខូបលើកទី66ឆ្នាំនេះក៏ប្រជាពលរដ្ឋកម្ពុជាកំពុងតែសស្រាក់ត្រាំឈ្មោះមករកបនអំទូកសម្ដេចប្រទីបសំពះប្រខែនឹងអកអំបុកអញ្ចឹងទេគឺថាអត់មានការភ័យព្រួយបារម្ភអីទៀតទេពីព្រោះតន្តិដ្ឋនឹងបើមិនមកស្រុកបារាំងនេះដោយតែខ្ញុំប្រកាសថាខ្ញុំលើកឡើងថាអ្នកឯងមកក៏ត្រូវបាត់ជីវិតនយោបាយអ្នកឯងមិនមកក៏ត្រូវបាត់ជីវិតនយោបាយដែរពីព្រោះមកអ្នកឯងត្រូវជាប់គុកអ្នកឯងមិនមកអ្នកឯងបាត់ជំនឿពីបងប្អូនដែលធ្លាប់រីលុយអង្គាសលុយគត់គួងឲ្យអ្នកឯងទៀតអាហ្នឹងគឺថាតន្តិដ្ឋមិនមែនលក់ផ្ទះដើម្បីមកធ្វើនយោបាយទេសត្វតែបោកប្រាស់រីអង្គាសសំស្រោមសម្បត្តិពីមហាជនប្រជាជននៅខាងក្រៅដែលមិនក្តាប់បានសភាពការនៅកម្ពុជាឥឡូវនេះគេកំពុងតែរៀបចំត្រៀមលក្ខណៈបុណ្យជាតិបុណ្យឯករាជ្យជាតិនិងបុណ្យអំទូកនេះកំពុងតែកកិតកកេងណាស់ហើយនឹងបន្តទទួលប្រមាណ10ស្ថានីយ៍រដ្ឋយោប្រមាណ100ស្ថានីយ៍កំពុងតែឡាយហើយនឹងប្រកាសកម្មវិធីតាំងពិព័រណ៍អីផ្សេងផ្សេងគឺថាក៏គិតក្ក្រែងណាស់សូមឲ្យបងប្អូនរួមគ្នាដើម្បីមកសប្បាយរីករាយក្នុងថ្ងៃបុណ្យឯករាជ្យជាតិហើយនឹងបុណ្យអំទូកនេះហើយក៏រួមគ្នាដើម្បីការពារសន្តិភាពសេរីភាពនយោបាយក៏ដូចជាសេចក្តីសុខសាន្តខ្លានរបស់យើងទាំងអស់គ្នាដើម្បីអនាគតភ្លឺស្វាងរបស់ប្រទេសជាតិកម្ពុជាដែលកំពុងតែអភិវឌ្ឍលើគ្រប់វិស័យក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់គណៈបកប្រជាជនកម្ពុជាហើយនឹងក្រោមម្លប់ដ៏ត្រជាក់នៃបកករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងទាំងអស់គ្នាដែលជាទីគោរពសក្ការៈរបស់ប្រជារាស្ត្ររបស់ព្រះអង្គទូទាំងប្រទេសក៏ដូចជាខ្មែរយើងនៅក្រៅប្រទេសផងដែរបាទសូមអរគុណសូមអរគុណលោកសុខសានបាទសូមលោកប្រធានឡើងមកឲ្យជាទីបញ្ចប់តើលោកមានអ្វីជាពាក្យចុងក្រោយបាទថ្ងៃអង្គទូរសុំទោសនៅថ្ងៃបុណ្យឯករាជ្យជាតិថ្ងៃ9វិច្ឆិកាបាទជាទិវាជាតិមួយសំខាន់បំផុតមានសារៈសំខាន់បំផុតបាទតាមពិតគេត្រូវរៀបចំអកថាមែនតើបាទចាដើម្បីរំលឹកនៅឯករាជ្យបាទនៅស្មារតីឯករាជ្យរបស់ជនជាតិមួយបាទប្រទេសនឹងបាទឯករាជ្យបាទចាហើយគឺពេលហ្នឹងដែរបទឋានៈដឹកនាំណាមានគតិបណ្ឌិតណាបាទគឺគេចក្រណាប្រជាជនឲ្យមាននៅថាថាស្មារតីជាតិ nationalist ហ្នឹងហើយមិនមែនសេះចាគេហៅ nationhood ណាយើងជាជាតិមួយតែក្នុងគុំមនុស្សមួយពូជសាសន៍មួយមករួបគ្រួសារក៏កើតបានជាជាតិមួយណាវាមានចំណងមនុស្សសេចក្តីណាជាជាតិបាទចាជាពូជសាសន៍ជាមួយគ្នាជាជាតិជាមួយគ្នាអីមួយគ្នាបាទចាហើយវាស្រាក៏ជាមួយគ្នាដែរបាទដូចជាបង្រឹងតែស្មារតីជាតិនោះហើយស្មារតីជាតិនឹងហើយมันគ្រប់គ្រាន់ទេតែបង្រឹងឯកភាពជាតិដើម្បីឲ្យដែរការពារឯករាជ្យនឹងឲ្យបានការពារទឹកដីបូរណភាពទឹកដីនឹងបាទដល់មានឯកភាពជាតិបាទសាមគ្គីគ្នាបាទរស់នៅសុខដុមរមនាជាមួយគ្នាបាទអានឹងបានជាជាតិបាទចាបាទហើយគឺដែរវាស្រាយត្រង់តែកាលៈទេសៈវាមានការបែកបាក់គ្នាបាទណាវាមានក្រមដែលសំរងស៊ីទៅខាងរដ្ឋាភិបាលទៅអញ្ចឹងតែបាទវាបែកបាក់គ្នាណាក៏ប៉ុន្តែខ្ញុំថាបើសិនជាយើងអាសារំលឹកពេលដែលបុណ្យឯករាជ្យជាតិហ្នឹងគឺថានៅស្មារតីជាតិឯកភាពជាតិហើយគឺតែយើងណោ
តើរោគវិធានការយ៉ាងម៉េចណាដើម្បីឲ្យដៃពង្រឹងថែមទៀតពង្រឹងអធិបតេយ្យភាពបូរណភាពទឹកដីរបស់យើងនៅអភិក្រិតភាពណាឯកភាពជាតិហ្នឹងណាបាទហើយនឹងព្រមទាំងវប្បធម៌ជាតិរបស់យើងដែរបាទចា៎នៅពេលហ្នឹងណាបាទអាហ្នឹងគឺគេត្រូវរោគវិធានការឲ្យបដោះបដាលណាណាស្មារតីប្រជាប្រដ្ឋហ្នឹងគឺថាឲ្យមានកម្រិតជាតិកម្រិតជាតិកម្រិតជាតិហ្នឹងបាទឲ្យខ្លាំងហើយមិនត្រឹមតែនៅក្នុងបរិវេណដែនដីហ្នឹងជាតិយើងហ្នឹងវានៅក្រៅដែនដីយើងសត្វថ្ងៃថែមទៀតដូចជាខ្មែរយើងនៅកម្ពុជាក្រោមខ្មែរយើងនៅសូរិនខ្មែរយើងនៅប្រទេសនានាទៀតបាទអាហ្នឹងទៅរំលឹកនឹងវិញបាទអញ្ចឹងសូមអរគុណលោកបណ្ឌិតឡើងមកហើយបាទលោកខ្ញុំបញ្ឆៃនៅនីតិចុងក្រោយមានអ្វីបញ្ជាក់អំពីរឿងខ្ញុំក៏ដូចឯដំអីដូចលោកបណ្ឌិតផងដែរខ្ញុំសូមជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់សូមយើងទាំងអស់គ្នាមកចូលរួមបន់អឯករាជ្យរបស់យើងដែលនឹងប្រារព្ធធ្វើនៅថ្ងៃទី9វិច្ឆិកានេះហើយក៏នឹងចូលរួមនៅក្នុងកម្មវិធីបន់អំទូអំបុកសុភិសប្រខែដែលជាប្រពៃណីរបស់យើងដែលយើងតែងតែប្រារព្ធធ្វើជាបន្តបន្តមករៀងរហូតតាំងពីណាមកតែជាប្រពៃណីរបស់យើងហើយខ្ញុំពេលតែនទៅឃើញថាមានការសោកស្ដាយដែរដែលបន់ជាតិរបស់យើងហើយបន់អំទូដែលត្រូវប្រជាជនសប្បាយរីករាយទាំងអស់នោះដល់ឃើញព្រឹត្តិការណ៍កន្លងមកនេះថាវានឹងមានស្អីកើតឡើងនៅក្នុង4វិជ្ជការអីនឹងមកអញ្ចឹងទៅវាមានការពុលបារម្ភប៉ុន្តែតាមអ្វីដែលបានដឹងទំនឹងចុងក្រោយគឺឃើញថាដូចជាព្រឹត្តិការណ៍អីដែលអាចឲ្យមានបុកច្បល់អីទាំងអស់នេះដូចជាមិនអាចនឹងមានទេព្រោះស្ដាប់ឯកឧត្តមសុខអេសានមិញហើយថាព័ត៌មានពីខាងប៉ារីណាមកឃើញថាយន្តហោះរបស់ថៃនោះក៏មិនបានដឹកឯកឧត្តមសំរងស៊ីណាមកទេហើយក៏ឯកឧត្តមសំរងស៊ីនោះក៏ធ្វើសនសិទ្ធកសែទៅនៅពលានយន្តហោះនៅប៉ារីនោះឃើញថាឡូនគេក៏ឲ្យចាក់ចេញពីពលានយន្តហោះទៅទៀតអញ្ចឹងវាអាចជាដំណឹងច្បាស់ហើយបើយើងមើលជាពេលវេលាវិញគឺมันអាចមានពេលឲ្យគ្រប់គ្រាន់សម្រាប់បើមានយន្តហោះអីណាផ្សេងមកទៀតក៏ពិបាកនឹងមកដល់នេះដែរណាដោយដែរព្រោះចំណុចហ្នឹងយើងគិតពីពេលវេលាដែលយន្តហោះនោះប្រហែលមកពីប៉ារីមកបាងកកហ្នឹងក៏វាយើងមើលពេលទៅបើខកអញ្ចឹងហើយនឹងអាចមកទេបើមកថ្ងៃណាផ្សេងពី9វិច្ឆិកាខ្ញុំមិនដឹងទេអញ្ចឹងហើយសូមជូនពរដល់បងប្អូនជាពលរដ្ឋយើងទាំងអស់ទូទាំងប្រទេសទាំងនៅក្រៅប្រទេសនឹងបងប្អូនជាពលរដ្ឋខ្មែរយើងសូមសុខសប្បាយណាយើងរួមគ្នាទៅធ្វើបុណ្យទូទានតាមប្រពៃណីជាតិរបស់យើងគ្រប់គ្នាបាទសូមអរគុណលោកញ៉ាំប៊ុនឆៃបាទលោកណាន់ស៊ីជាចុងបញ្ចប់បាទសូមអរគុណលោកសុខកាមេរ៉ា VOA ខ្ញុំបាទជាទីអវសាននៃកិច្ចពិភាក្សាក្នុងមហាគ្រួសារយើងដែលមានការយល់ឃើញខុសគ្នាក៏ប៉ុន្តែគោលបំណងតែមួយគឺចង់ឲ្យស្រុកទីយើងបានសុខចម្រុងចម្រើនដូចតែគ្នាទេខ្ញុំគិតថាសូមយកឱកាសដ៏មានតម្លៃនេះជម្រាបដល់បងប្អូនសហសេវកក្នុងឋានៈជាអ្នកនយោបាយសូមមេត្តាធ្វើយ៉ាងណាបើមានការឆ្គាំឆ្គងមិនយល់ទាស់
ត្រូវគ្នាយ៉ាងម៉េចមកពេលដែលថ្ងៃបន់ឯករាជ្យជាតិនេះសូមដាក់អំរែកបាក់ឲ្យឆ្ងាយពីអំរែកជាតិហើយពេលនោះយកអំរែកនៃកិត្តិយសជាតិជាមោទនភាពជាតិខ្មែរទាំងមូលទាំងនៅក្នុងស្រុកនិងក្រៅស្រុកធ្វើបន់រួមគ្នាសប្បាយជាមួយគ្នាដើម្បីបង្ហាញជនបរទេសថាយើងមានឯករាជ្យជាតិព្រោះតម្លៃនៃឯករាជ្យជាតិនេះគឺបានលះបង់ច្រើនណាស់សាច់សោះជីវសោះរបស់វីរៈបុរសរបស់ផងយើងពីអតីតកាលរួមសំជាការដឹកនាំពោពេញទៅដោយទេពកោសលរបស់ប្រកណ្ណាជីវិតរបស់កលត្បូងដែលលោកបានបន្សល់ទុកឲ្យយើងដូច្នេះកតាបកិច្ចរបស់យើងគ្មានអ្វីក្រៅពីការពារហើយថែរក្សាឲ្យអតសញ្ញាណជាតិទឹកដីភាសាប្រជានរាស្ត្ររបស់យើងបានរស់នៅសុខសេមខ្សាន្តនឹងគ្នាហើយជាឱកាសនេះផងដែរខ្ញុំសូមជម្រាបដល់បងប្អូនពលករទាំងនៅក្នុងស្រុកទាំងនៅក្រៅស្រុកដែលមានការគិតយល់ឃើញក្នុងរយៈពេលកន្លងមកចំពោះការវិលត្រឡប់ឬក៏មិនវិលត្រឡប់របស់អៃដាមសំរ៉ាស៊ីកន្លងមកនេះសូមយកការដែលមិនសូវពេញចិត្តពេញខ្លើមយកថ្ងៃទី9នេះទៅជាការបំពេញនៅសេចក្តីបំណងប្រាថ្នាប្រជាពលរដ្ឋទាំងមូលអបអរសាទរបន់ឯករាជ្យជាតិនៅក្រមលប់របស់ប្រកាសណាជីវិតរបស់លើត្បូងហើយជាពិសេសខ្ញុំសូមធ្វើការកត់សម្គាល់ទូចមួយសូមអង្វរទទូចដល់បងប្អូនអ្នកនយោបាយធ្វើយ៉ាងម៉េចយ៉ាម៉ាសូមមេត្តាជៀសវាងឲ្យបានស្ថាប័នរាជបល្ល័ង្កជាពិសេសប្រកាសណាជីវិតរបស់កើកបងដែលបានការពារដោយរដ្ឋធម្មនុញ្ញកុំឲ្យប៉ះពាលទុកឲ្យលោកគង់ជាមលប់ហើយយើងអ្នកនយោបាយយើងអាចលេងគ្នាបានតាមសារនយោបាយជៀសវាងឲ្យខានតែបានព្រោះរដ្ឋធម្មនុញ្ញបានចងនិងចែងច្បាស់ថាប្រកាសណាជីវិតរបស់លោកបងលោកសោយរាជមិនកាន់អំណាចទេដូច្នេះហើយខ្ញុំយល់ឃើញថាលោកបំពេញកាតព្វកិច្ចក្នុងឋានៈជាព្រះមហាក្សត្រដែលគ្រប់គណៈបកនយោបាយទាំងអស់សុទ្ធតែជាកូនចៅរបស់ព្រះអង្គហើយសារគ្រប់ពេលដែលបើករដ្ឋសភាម្ដងៗបើខ្ញុំយល់មិនច្រឡំទេលោកតែងតែអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរឲ្យគណៈបកនយោបាយខ្មែរទាំងអស់រួបរួមសាមគ្គីគ្នាធ្វើយ៉ាងម៉េចឲ្យស្រុកទេសយើងបានចម្រុងចម្រើននេះការអង្គិតតាំងពីប្រកាសណាបៃតារហូតដល់ប្រកាសណាសោយរាជ្យបច្ចុប្បន្នកាល